យើងដាច់ជាផ្លើអារម្មណ៍ដាច់ជាផ្លើអារម្មណ៍ហ្នឹងគឺនៅរក់បាត់ទ្វីហើយពួកយើងដឹងថាយើងគឺចិត្តដល់ពេលចឹងយើងសលេងក្លេកទៅមើលមនុស្សយើងមើលទៅឃើញហ្មងឃើញតែចិត្ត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 យើងយូរយូរទៅទៅអារម្មណ៍យើងវាលះអារម្មណ៍ហ្នឹងគឺយើងហើយមិនមែនចិត្តរបស់ខ្ញុំទេគឺចិត្តហ្នឹងខ្ញុំហ្មងមិនចិត្តរបស់លោកអាមិនចិត្តរបស់លោកអាទេណាគឺលោកអាហ្នឹងចិត្តហ្នឹងហ្មងយល់អត់មិនចិត្តខ្ញុំទេគឺខ្ញុំគឺចិត្តហ្នឹងហ្មងយល់អត់ចិត្តមើលឃើញតាមភ្នែកអញមើលឃើញភ្នែកអញដូចស្វាងអញហ្នឹងឃើញចិត្តទេឃើញទេណាអញស្ដាប់ឮអញឮអនុនិយាយគ្នាឃើញទេអញហ្នឹងគឺចិត្តហ្នឹងណាចិត្តហ្នឹងគឺអញហើយយល់អត់លះហាន់តិចក្នុងផ្លូវអារម្មណ៍របស់ខ្លួនណាតែលះហាចាប់បពូនិយាយហ្នឹងបានណាពួកប្រយោជន៍របស់យើងទៅណាធ្លាក់រួតធ្លាក់បែតហ្នឹងរឿងហ្នឹងរឿងស្ដាប់វាមិនយល់ហ្នឹងវាបែងចែកមិនបានហ្នឹងយល់អត់គ្មានណាជួយណាទៅណាបពុតមិនបានអង្គុយបើកឋាននរោហើយក៏មិនបានអង្គុយនៅមាត់ទ្វារខាងសួរដែរបើពពុតតែអង្គុយទៅនោះយើងទៅសោកបានសោកព្រះអង្គហើយខ្ញុំចង់ចុះទៅតាមសួរអញ្ចឹងយល់ហើយប៉ិនពពុតណាក៏មិនអ្នករៀបចំដែរពពុតនឹងនិយាយឲ្យយើងយល់យើងរៀបចំខ្លួនយើងទេសត្វលោកទាំងអស់មានកម្មជារបស់ខ្លួនវាអត់មានអ្នកណាជួយអ្នកណាទេខ្ញុំគ្រាន់តែបាននិយាយប្រាប់ទេជាពិសេសស្រីស្រីគឺថាប្រយ័ត្នឲ្យមែនតើពួកខ្លួនយើងសបោអាខាងតាក់គេហ្នឹងពុទ្ធថាតាំងពីជំនាន់ព្រះអង្គហ្នឹងម៉េចមេត្រក្រៀមមយាស្ត្រី40ជាងចពុកនឹងគឺថាល្បិចតាក់ប្រោះវាកាត់មកដូចដបចឹងប៉ិនវិចេះតែមានអារម្មណ៍សម័យឃើញថាថ្ងៃណាញាត់ទាំងចូលដបនឹងបានស្រីចឹងធម្មជាតិរបស់ស្ត្រីចឹងមែនទាំងអស់ហេបានភាកច្រើនរបស់ស្ត្រីអញ្ចឹងការជាមួយប្តីវាអត់មានអារម្មណ៍ជួយប្តីវាអារម្មណ៍វាយកប្តីមកបារាវាអញ្ចឹងនោះកុំបខំថតពេកបាទគេតែពីថតហ្នឹងហេតុបានស្ដាប់ទេយល់សភាពកម្លាំងសិនប
បាននិយាយពីនរោពីប្រែតពីបុណ្យពីបាបហ្នឹងយើងកើតសទ្ធាយល់អត់យល់ពីសភាពកម្លាំងសិនហើយយល់អស់នៅយល់ពីសភាពកម្លាំងណាបើមិនយល់ពីសភាពកម្លាំងទេពេលពូនិយាយហ្នឹងគិតថាពូនឹងចង់បានអីចង់បានអីចង់បានអីវិញចេះចុះចេះចុះក្នុងចិត្តហ្នឹងធ្នាក់រួធ្នាក់ប្រែតអើងហ្នឹងបពុតប្រោះមិនបានអើងហ្នឹងវិចិត្រតែគិតចេះចុះបពុតចង់បានអីចង់បានអីវិញចេះចុះចេះចុះវាអត់វល់ត្រូវតាមកម្លាំងគិតថាគិតគឺដំណើរការគិតគិតគិតជាដល់ពេលវាវាផៃចេះផៃចោះវាអញ្ចឹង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 ពុទ្ធថាវបយុទ្ធវបយុទ្ធជាមួយការកឹតអកុសលហើយនឹងអញវបយុទ្ធវាអញ្ចឹងវាវាមានវាមានខាត់ប្រយោជន៍គេណាវាខាត់វានោះធ្លាក់នរោវានោះវាអត់ដឹងថាគេនិយាយអីវាគិតហូបផៃគេចេះផៃគេចោះវាអត់ដឹងវាងទេខ្លួនវាងទេគិតថាចង់ខ្លួនវាងទេព្រោះអីព្រោះមនុស្សហ្នឹងសបកសបកវាមនុស្សដូចគ្នាសបកតែមួយហ្នឹងមនុស្សដូចគ្នាប៉ិនចិត្តវាណាមកពីឋានក្រោមនោះនរោប្រែតនរោនោះជាង10ជាន់ហើយប្រែតនោះជាង10ជាន់ដេតិឆានហៅថាទុគតិភពនរោប្រែតប្រមាណជាន់នោះហើយនឹងដេតិឆានបូកបញ្ចូលគ្នានោះហៅថាទុគតិភពសោយជាទុកយល់អត់ទៅខាងលើនោះទេវតាលហូតដល់ប្រព្រំនោះប្រព្រំនោះមានមាណឋានចឹងទៅទេវតាមានប្រមាណឋានចឹងទៅហៅថាសុគតិភពពូវិសុគវិសោសុគអារម្មណ៍វិជាសុគវាអត់ក្តៅវាអត់ប្របាកដល់ពេលអាក្រមនោះវាទុគតិភពអាមនុស្សនឹងឋានកណ្ដាលឋានកសាងឋានសាងអនុវិធានសោយសោយទុកសោយសុខសុខតេភពទុកតេភពយល់អត់ក៏ពេលគេឲ្យមកសាងវាមិនសាងឲ្យល្អដល់ពេលយើងថាអញ្ចឹងថាយើង20យើងវិញអញ្ចឹងចិត្តរបស់អាទុគតិភពគឺតែអញ្ចឹងមហោតគិតថាគេអញ្ចេះគិតថាគេចង់មិនស្ដាប់គេទេហ្មងយល់ទេយល់មុនគេគឺយល់ពីភពលោកនេះកើតពីកម្លាំងត្រូវយល់មុនគេឥឡូវសម័យពេលសម័យហ្នឹងពេលឥឡូវហ្នឹង
តើលោកសង្ឃមួយអង្គណាតើគិតថាមានដឹងថាពិភពលោកនឹងកើតពីកម្លាំងណេះតើលោកសង្ឃមួយអង្គណាមានណេះចិត្តខ្លួនឯងតើអញ្ចឹងបានប្រពុតលោកប្រមាលមើលលោកថា2500ឆ្នាំទៅមុខទៀតណាមនុស្សលែងដឹងខុសដឹងត្រូវអស់ហើយលោកទេស្នាលប់អស់ហើយមិនលោកទេពួកខូចវាចូលអស់ហើយហើយយើងថាយើងល្អទៅវត្តរាល់ថ្ងៃនោះមែនទេសភាពរបស់មនុស្សលែងដឹងខុសដឹងត្រូវអស់ហើយបងឯងមើលតែមិនបាច់មើលអីទេមើលតែពីពួកនឹងចោះគឺពួកអ្នកសាសនាមកពួកបងឯងមើលពួកអ្នកសាសនាទៅខ្ញុំចង់ជេរវាបន្តិចណាខ្ញុំថាម៉ែវាធ្លាប់បដៅវាអញ្ចឹងហីថាធ្វើបុណ្យដើម្បីអញអញ្ចឹងហីហើយឲ្យពាក្យថាបុណ្យគឺឲ្យហើយឲ្យគេស៊ីដើម្បីហែងហីហាហើយឲ្យគេស៊ីដើម្បីគេបានស៊ីយល់អត់ហែងធ្លាប់ធ្វើបុណ្យដើម្បីហែងយងហែងស្គមនៅចិត្តល្អតែវាឲ្យគេវាគ្មានគិតនឹងបានបុណ្យទេយល់អត់ហើយវាចេះថាខំវាស្រាថាធ្វើបុណ្យមិនបានមកអញធ្វើទៅអីថាធ្វើបុណ្យវាបានមកអញហើយប៉ុន្តែវាមិនមែនធ្វើបុណ្យហើយនោះហ្នឹងចេះប្រឆាំងវាមិនមែនធ្វើបុណ្យបើធ្វើបុណ្យបានហើយបើវាមិនមែនបុណ្យអារបបាត់លោកវាមិនមែនបុណ្យយល់អត់វាមិនមែនបុណ្យធ្វើបុណ្យវាបានហើយប៉ុន្តែវាមិនមែនវាមិនមែនយល់អត់ហើយបានស្ដាប់មិនយល់មនុស្សឥឡូវបាក់ស្ដាប់ម៉េះព្រោះមនុស្សកាត់ពីកម្លាំងដល់ពេលវាគៀងវាគិតអត់យល់វាគៀងក្បាលវានឹងគៀងវាអញធំវាគៀងដល់ទាំងវាស្ដាប់មិនយល់ដល់ពេលឡើងខ្ញុំប្រឹងប្រវល់វាអវិលតោះតើវាយល់ពីសភាពកម្លាំងបានវាវិលក្បាលហ្នឹងបើវិលយើងមើលកប៉ះហោះបោះវាវិលត្រូវវាឡើងលើអញ្ចឹងដល់ពេលវាល្មូលខំវាខុសសភាពកម្លាំងវាខ្លាំងវាមូវាអាញ់អាញ់វាដាំក្បាលចុះក្រោមវាអញ្ចឹងធ្វើបុណ្យដើម្បីអាញ់ទៅក្រោមវាអញ្ចឹងមិនប្រពុតឯណាដាក់ធនីហើយគឺហើយធ្វើខុសសភាពកម្លាំងវាទៅក្រមអញ្ចឹងយល់អត់ថាវាគ្មានខុសទេពូបងប្អូនវាគ្មានខុសទេវាត្រូវសភាពវាណាស់
បើពពុទ្ធមកក្នុងសម័យកាលនឹងខុសខុសខុសពូសម័យកំឡុងលមូសម័យអញដូចថាត្រូវសម័យខ្ញុំមិនត្រូវវាត្រូវងាំវាអាលោធៈទាំងដៃជើងមិនត្រូវឲ្យពពុទ្ធមកចាញ់ទៅយល់អត់សភាពណរោសភាពប្រែអញ្ចឹងសភាពជាបចោមិនត្រូវហ្នឹងអញ្ចឹងវាខុសវាខុសសភាពកម្លាំងគួរពិភពលោកនេះវាកាត់ពីកម្លាំងខ្មួយកម្លាំងខ្មួយឯងគុំថាកម្លាំងណាថាតកម្លាំងថាហួចហើយចិត្តហ្នឹងវាគិតតែធៀបវិញតរើថាបានប្រយោជន៍អីតើតើកម្លាំងតើតើហែងថាកម្លាំងតើតើអារម្មណ៍ហែងនឹងឃើញកម្លាំងផងបើអារម្មណ៍ហែងនៅជាធាតហែងមាត់ហែងថាកម្លាំងបានប្រយោជន៍អីយល់ហើយវាអត់វល់អារម្មណ៍ហែងអត់វល់ទេនៅកៀងចុះឥឡូវមុនគេមុនគេស្ដាប់យល់សភាពពិភពលោកនេះកើតពីកម្លាំងឥឡូវខ្ញុំបញ្យល់ខ្ញុំថាឲ្យបន្ធឿនបញ្យល់គេលោកគេយល់ពីកម្លាំងគ្រប់គ្នានេះប៉ុន្តែឥឡូវបើគេមិនយល់ទេខ្ញុំបញ្យល់ខ្ញុំមិនទាន់ចង់បញ្យល់នឹងព្រោះខ្ញុំនឹងវានៅវិបស្សនាដល់ពេលខ្យល់វាវល់ខ្លាំងពេកក្នុងខ្លួនខ្ញុំហ៎ដោយពពុទ្ធចឹងសម្រាប់ធម៌វាមិនទាន់បានបញ្ចប់ការត្រាស់ដឹងហើយទេសនាមកខ្ញុំវាស្អិតកោនេះយល់អត់បានខ្ញុំមិននិយាយនឹងកុំឲ្យខ្ញុំនិយាយហើយខ្ញុំនិយាយប្រាប់ទាំងអស់គ្នាឲ្យយល់ហើយប៉ិនខ្ញុំវាមិនទាន់ចប់ការងារខ្ញុំវិបស្សនាខ្ញុំយល់ថាប្រហែលជា2ខែទៀតចប់ហើយយល់ទេខ្ញុំនឹងត្រូវមកបំភ្លឺធម៌ព្រះពុទ្ធតាមពុទ្ធប្រមាលមើលនោះថាពាក្យកណាសាសនានោះមានអ្នកមកបំភ្លឺធម៌សាជាថ្មីនោះធម៌ភ្លឺម្ដងទៀតនោះយល់អត់ខ្ញុំមិនដែលទៅដឹងឯណាមិនដែលដឹងខ្លួនខ្ញុំចាំមើលគេដែរនោះហីយូរហើយនោះតែអង្គុយបាសនាហើយនៅមិនសុខឃើញបងប្អូនមកច្រើនពេកវាត្រូវមកនិយាយទៀតប៉ិនវាស្អិតកងកយល់ហើយខ្ញុំឥឡូវនិយាយប្រឹងស្ដាប់តើមានបន្ទប់មួយប្រហែលជា4ម៉ែត្រ5ម៉ែត្រ4ជ្រុងបន្ទប់ខ្ញុំបើកខ្យល់កុំប្រើភ្នែកកុំប្រើច្រមុះកុំប្រើអណ្ដាតអីប្រើខួរគិតធម្មសញ្ញាខួរនឹងពពុទ្ធធម្មមនុស្ស
លើសសត្វដេឆាននឹងព្រោះវាមានទ្វាមួយទ្វាវិញ្ញាណមួយវិញ្ញាណគឺយើងណាគឺឯងណាវិញ្ញាណនោះណាវិញ្ញាណដឹងតាមភ្នែកក៏ហែងដឹងតាមភ្នែកទេណាខ្ញុំឃើញហើយឃើញហ៎វិញ្ញាណក៏ហែងណាវិញ្ញាណដឹងតាមសតិអូខ្ញុំឮគេនិយាយវិញ្ញាណដឹងតាមច្រមុះហាត់ខ្លាន់អូអញធំខ្លាន់ស្អុយហ៎ឃើញហ៎អញធំខ្លាន់នោះអញនោះពីណាវិញ្ញាណនោះពពុទ្ធអត់ប្រកែទេវាអត់ដឹងដំណើរធម្មជាតិប្រពុទ្ធទៅយ៉ាងម៉េចទេតាមព្រះស្នេហ៍ចុះជាចំណណាត់ហ្នឹងយល់ហើយគឺវិញ្ញាណដឹងតាមព្រះធូបានដឹងថាប្រពុទ្ធទៅយ៉ាងម៉េចអាធម្មជាតិហ្នឹងយល់អត់បើគេលេងសៀងបើយើងវាមិនដឹងល្អមើលហើយសៀងឃើញចេះអានេះរបស់នៅកណ្ដាលនេះហោះដល់ពេលហែកដឹងតែគេធ្វើម៉េចទៅលេងសប្បាយមើលហ៎យល់ហើយដល់ពេលទ្វាខួននោះបណ្ដឹងទ្វាខួននោះដល់ពេលអាខ្លះវាថាស្ដាប់មិនបានស៊ីអញ្ចឹងវាអានេះខ្វាក់ភ្នែកណាខ្វាក់ភ្នែកដល់នោះខ្វាក់ខួរវាអត់ចេះគិតហ្នឹងខ្វាក់ខួរហើយខ្វាក់អាទ្វាសំខាន់នោះពពុទ្ធថាទ្វាខួរនោះហើយសំខាន់វិចាប់ធម្មសញ្ញាធម្មសញ្ញារូបអទ្វានេះវិញ្ញាណហ្នឹងគឺយើងណាវិញ្ញាណចាប់រូបអូរូបរូបណានេះវិញ្ញាណហ្នឹងគឺយើងណាអាហ្នឹងយើងចាប់សំឡេងដឹងហ៎ដល់ពេលអាខួរទ្វាខួរហ្នឹងគឺយើងចាប់ធម្មសញ្ញាចាប់សញ្ញារបស់ធម្មជាតិនោះវាប្រព្រឹត្តទៅយ៉ាងម៉េចអូយើងប្រើទ្វាខួរយល់អត់គឺយើងនោះយល់ទេហើយតើអង្គទ្វាខួរនឹងហើយចាប់ហ่ะចាប់ហ่ะគ្មានអាចជួយណាទេអាវាងសារោហ่ะដាំបាល់ចក្រមហ่ะអស់ហើយអណាជួយមិនដោយថាយើងខ្វាក់ភ្នែកចឹងគេជួយម៉ែឃើញពណ៌ជួយម៉ែបើយើងខ្វាក់ខួយនេះតែជួយម៉ែឲ្យយល់ហើយតែអត់យល់បែងចែកវាអត់បានសត្វទុក្ខតេភពាមានណាជួយណាទេណាប្រៀបហើយស្ដាប់តែកូនប្រពន្ធខ្លួនឯងជួយមិនបានផងដឹងធ្វើម៉េចនឹងណាជួយមិនបើវាទៅយល់ផងវាយល់ទេសត្វមួយមួយត្រូវយល់ខ្លួនឯងមានកម្មជារបស់ខ្លួនមានណាជួយណាទេខ្ញុំបានណាជួយពីយល់ទេយល់អត់ពីភពលោកនេះកើតពីកម្មពពុតសំដែងអញ្ចឹងលោកទេសនារាល់ថ្ងៃហ្នឹងអញ្ចឹងប៉ុន្តែវាមិនសំខាន់ទេអពិភពលោកនោះកើតពីកម្មប៉ុន្តែហើយយល់ថាកម្មហ្មងហើយយល់សំខាន់ណា
បើអញថាទៅដូសទឹកមកហែងអារម្មណ៍ហែងទឹកមិនទឹកដល់ពេលហែងយកទៅមុំឲ្យអញទឹកអារម្មណ៍ហែងទឹកមិនពិភពលោកកើតមកពីកម្មវាមិនសំខាន់ទេពីកម្មនោះយល់អត់សំខាន់ហែងយល់កម្មនោះមិនកម្មនោះគឺកម្លាំងយល់ទេវាវាខ្លាយនៃអស់ទៅឥឡូវហ្នឹងវាខ្លាយនៃហើយពាក់កណ្ដាល 5,000 ឆ្នាំហ្នឹងបងឯងទៅដល់សួរទៅតាមវត្តកម្មហ្នឹងអត់ដឹងស្អីទេកម្មអារ៉ាអញ្ចឹងប្រពុតថាលីអស់ហ្នឹងអញ្ចឹងលីនៃអស់បានមានអ្នកបោះសមាធិមកបោះសមាធិជាថ្មីព្រះអង្គយើងណាអាឡូវបើកទ្វារខួរដើម្បីគិតមិនទ្វារភ្នែកទេពិភពលោកនេះកាត់ពីកម្មទេមិនមែនធាតុទេនេះធាតុនេះធាតុទៅនេះបងប្អូនកាន់បានធាតុគាត់ធាតុដែរធាតុរបស់កាន់បានអញ្ចឹងធាតុអានឹងធាតុច្រឡំទេពុទ្ធអវិជ្ជាទេគឺមិនមែនធាតទេគឺកម្លាំងដូចជាលេងហ្នឹងវាលេងវាមើលយើងទៅធាតចឹងតើវាធ្វើម៉េចកម្លាំងហ្នឹងយល់ទេខ្ញុំប្រាប់ពីរបៀបដើម្បីឲ្យមើលតាន់កម្លាំងវាប្រែមកជាធាតហ្នឹងតើវាប្រែម៉េចយល់ទេពិភពលោកនេះកើតមកពីកម្មអានឹងមេគុណវា1 2 3 4 5 6 7 8 4ដល់ពេលចេះមេគុណ9នឹងហើយគុណលៃប្រមាណលានក៏បានដែរតែយើងគិតឃើញខ្លួនយើងដឹងថាពិភពលោកនឹងកម្មក្បាលយើងវល់ហ្មងវល់ដើរហ្មងអូអានឹងម្ដងគិតហ៎ពួកគិតជាដំណើរការដោយឯងឆាបដែរអញ្ចឹងឆាបអញ្ចឹងរោដំណើរការដំណើរការបើហែងឆាប់ខកវាអត់ដំណើរការហែងឆាប់កើតដែរហែងកើតដែរបើហែងអត់ដំណើរការយល់អត់មនុស្សសងាយនឹងអត់កើតទេវាជាប់គាំងជាប់គាំងណាវាចុះរੂវាទៅក្រោមកប៉ាល់ហោះវាហោះតែវាជាប់គាំងទៅក្រោមវាអញ្ចឹងហេតុផលវាអញ្ចឹងយល់អត់កតុបមួយមានប្រហែល4ជ្រុងមាន4ជ្រុងប្រហែល5ម៉ែត្រ4ជ្រុងសម័យណាគួកតាកុំមើលទៀតណែខ្ញុំបើកខ្យល់យកចេញអស់ពីក្នុងកតុបឃើញសម័យឃើញហ៎ទៅបន្ទប់ហ្នឹងសម័យបន្ទប់ហ្នឹងឈឹងស្ងាត់អត់មានអីឥឡូវខ្ញុំយកកូនដង្ហាលមួយដែលមានស្លាបវា2តឹកតែ2តឹកទេបន្ទប់5ម៉ែត្របន្ទប់អាហ្នឹងដាក់តែ2តឹកទេហើយខ្ញុំឲ្យវាវិលកណ្ដាលលំហកណ្ដាលលំហសម័យកណ្ដាលលំហកណ្ដាលបន្ទប់នឹងខ្ញុំលែងហ្នឹងវាអត់មានអីដោតវាទេលំហយល់ហើយ
តាមភាពខួរយល់លំហកតាទីហ្នឹងអត់មានអីត្រូវវាទេលំហណាខ្ញុំដាក់វាហ្នឹងអូបួលហ៊ូអូទីហោណាខ្ញុំប្រឡែងចឹងហើយគិតមើលថាស្អីនឹងកើតមានឡើងវាគួរស្អីនឹងកើតមានឡើងយើងពិនិត្យមើលទៅវាអត់មានអីទៅសោះភ្នែកវាមើលអត់ឃើញអូភ្នែកវាមើលមិនឃើញចឹងមកប្រពន្ធថាកុំប្រើស្វាភ្នែកយល់ទេប្រើទ្វារខួរដល់ពេលយើងបើកទ្វារបន្ទប់នឹងផ្កាហើយចូលទៅដាច់កោម៉ាត់ចុយឆ្ងល់វាល្មិចនឹងមានស្អីកើតឡើងមានកម្លាំងអាហ្នឹងឯងកម្លាំងយល់ទេសភាពកម្លាំងគឺអញ្ចឹងអត់មើលឃើញទេប៉ុន្តែវាមានណាពិភពលោកនេះកើតពីកម្លាំងយល់ទេឈប់អាឈប់អាវាប្រែមកជាអញ្ចឹងអញ្ចឹងវាប្រែរបៀបមកចាំពុះប្រាប់ប៉ុន្តែក្មួយឯងត្រូវគិតពីសភាពកម្លាំងវាអញ្ចឹងតាមតួនណាគ្រប់គ្នាបើតាមតួនងើបសួរស្លាប់ធัวមែនទេស្នាចេះតែអ៊ឺអ៊ឺឯងចេះតែសាប់ធัวបានបនទេយល់ការសធាជាថ្លាខ្លួនឯងនិយាយចាស់បណ្ណាក៏ដោយត្រូវតែសួរដល់ពេលយើងបើកទ្វារពឹកអាទាំងហ្នឹងវាវិលអញ្ចឹងទៅយើងបើកទ្វារពឹកដើរចូលទៅមិនតាន់ទាំងដល់ប៉ះកូនទាំងហាលនឹងផងមុតដៃយើងទិញឈាមមកឈុតចុយស្អីនឹងសភាពកម្លាំងកម្លាំងចឹងបូទាំងហាលនឹងវល់កណ្ដាលខ្លាំងមែនតើបាក់បាត់គាត់លុកដៃទៅដាច់ម៉ាត់បើទាំងហាលនឹងវាវាវិលបន្តិចគាត់នឹងទិញឈាមនេះយល់ទេបើពុតថាគ្មានលើលោកនេះគ្មានកម្លាំងអីធំខ្លាំងស្មានកម្លាំងវិលនោះទេអាប្រដាប់អាប្រដាប់វិលនោះណាលោកហៅថាកលាបៈដែលលឺឯងពាក្យកលាបៈកលាបៈអានឹងចេញជាកម្លាំងណាគិតយល់នៅគិតយល់នៅបើគិតអានឹងមិនចេញទេអត់ណាជួយណាទេពីណាឆ្ងល់ហើយសភាពកម្លាំងគឺអញ្ចឹងសម័យឃើញនៅហ៎ហើយក្បាលនឹងកាំងនៅជាប់អញ្ចឹងសភាពកម្លាំងអានឹងកម្លាំងហៅថាកម្លាំងកម្លាំងសុទ្ធប្រពុតហៅថានាមនាមកម្លាំងសុទ្ធវាមើលមិនឃើញប៉ិនវាមានមានវត្តមានរបស់វាវាធ្វើឲ្យដាច់ដែលដាច់ជើងបានមានន័យថាវានៅក្នុងបន្ទប់ហ្នឹងមានវត្តមាន
ចិលេះវាមានវត្តមានវាវត្តមាននៃកម្លាំងចិលេះវាមើលអត់ឃើញទេប៉ុន្តែវាមានវត្តមាននៅនឹងចិលេះអានឹងគេហៅកម្លាំងសត្វឬហៅថានាមពពុតហៅថានាមហៅអីមិនសំខាន់ទេប៉ុន្តែសម្គាល់អានុងណាសម្គាល់អាកម្លាំងនោះមើលអត់ឃើញទេហើយកម្លាំងនោះណាកម្លាំងវាមានច្រើនច្រើនប្រភេទតែកម្លាំងមិនចេះគឺបើត្រង់នឹងកម្លាំងអញ្ចឹងយល់ហើយកម្លាំងធាក់ដល់ពេលកម្លាំងវិលវាសភាពវាវិលយល់ហើយកម្លាំងវិលអានោះគឺកម្លាំងវិលយល់ហើយអញ្ចឹងវាត្រូវនៅក្នុងសភាពវិលមិនត្រូវគិតវាក្នុងដូចទាំងហាអញ្ចឹងហែកដាក់អញ្ចឹងហែកទៅឈរណែឈួតហែកមានឈួតហែកដាក់អញ្ចឹងឈរណែបើវិលហើយយល់អត់សភាពវាមកអញ្ចឹងវាកំឡុងវាមកអញ្ចឹងហើយឃើញមកឆ្ងាយវិញមកឆ្ងាយលហើយវាធូលអត់ហើយហើយហែកទៅខែមលេខលេខ4លេខ5ទៅវួលខ្លាំងនៅក៏ហើយដែរយល់ហើយសភាពកំឡុងវាអញ្ចឹងតើវាវល់ខ្លាំងវាទៅឆ្ងាយយល់អត់សភាពកំឡុងសភាពនឹងគឺថាសភាពវាយល់ទេសភាពកម្លាំងតាវើទៅមុខហើយទៅឈរពីក្រោយអត់ទៅហើយទេឆ្កួតហើយឆ្កួតទេហើយស្គាល់សភាពកម្លាំងវើទៅមុខដែរវាហើយខាងមុខមិនត្រូវហើយឯងដាក់លេខ1វាហើយតិចអញ្ចឹងហើយសភាពវាគឺអញ្ចឹងយល់ឡាយល់ពីសភាពកម្លាំងហ៎យល់អត់ដូចមនុស្សជាមនុស្សមិនស្គួតមនុស្សជាមនុស្សអត់ស្័យប្រសាទយល់ត្រូវស្ដាប់ធម៌កាត់បញ្ញាស្ដាប់អញ្ចឹងមិនស្ដាប់រកទេចង់ចេះចង់អាខ្លះនិយាយស្អីណាណាចូលលុយបន្តិចចូលបន្តច្រើនសភាពនេះឈួតបានប្រអិនហ្នឹងបានខំវាសនាហ្នឹងប្រព្រំហ្នឹងចោះមកនៅពាក់កណ្ដាល5000ភូមិនេះឈួតអស់ហើយវាចោះនរោចយល់អត់ហើយខ្ញុំចោះមកជាប្រព្រំនិយាយកើតអីណាជួបមនុស្សនិយាយកើតហីប្រពន្ធចោះមកចាប់ជាតិជាមនុស្សណាអីយល់ទេចុះមកបញ្យលឥឡូវបញ្យលសត្វតែមានឧបនិស័យស្ដាប់ស្ដាប់ហេតុផលកម្លាំងកម្លាំងនៃកូនកលាបៈវិលវាចេញជាកម្លាំងកម្លាំងដែលយើងមើលមិនឃើញមែនគឺកម្លាំងហើយប្រពុតថាវាវិលសភាពវិលវាមិនមែនសភាពទៅមុខអញ្ចឹងទេសភាពវិលណាអញ្ចឹងកម្លាំងវាចេញមកវិលយល់ទេសភាពកម្លាំងវិលសភាព
កលាបៈមួយវាវិលវាចេញជាកម្លាំងឥឡូវខ្ញុំប្រឈប់សម័យទីខ្ញុំប្រឈប់កូនដង្ហាលនឹងប្រឈប់សិនហើយខ្ញុំដាក់ធាតដីធាតធាតធាតយ៉ាធាតកាន់បានណាកាន់បានធាតខ្ញុំដាក់ធាតដីធាតទឹកធាតភ្លើងធាតខ្យល់នៅលើស្លាបដង្ហាល4យល់ទេហើយខ្ញុំប្រឡែងវិញវូនៅក្នុងថានៅក្នុងបន្ទប់ហ្នឹងម្ដងហ្នឹងមើលឃើញហ៎មើលឃើញអូយដីអូយទឹកសបោះទឹកច្រើនណាអូយខ្យល់ភ្លើងអូយអញ្ចឹងអាទឹកអាខ្យល់អាភ្លើងហ្នឹងមិនមែនធាតទេវាលេះកម្លាំងធាតអញ្ចឹងក្រោយពីវិលមកជាសមត្ថផលជាហេតុជាផលក្រោយពីការវិលមកចេញជាអីខ្លះសម័យខ្លួនឯងចេញជាអីខ្លះចេញជាកម្លាំងសុទ្ធមួយអាកម្លាំងមើលមិនឃើញនោះមកនោះយល់ទេមានអានោះមួយហើយមានកម្លាំងខិត4ដីទឹកភ្លើងចោលយល់ទេកម្លាំងធាតមើលឃើញយល់ទេកម្លាំងមើលមិនឃើញហើយថានាមកម្លាំងធាតមើលឃើញហៅថារូបយល់ទេប៉ុន្តែសម័យមើលតើកម្លាំងធាតដល់ណាកម្លាំងធាតទៅដល់ណាកម្លាំងទៅដល់ណងពូវាកម្លាំងនឹងវាកម្លាំងធាតនឹងវារុំពាត់កម្លាំងទេកម្លាំងទៅម្ដងផងកម្លាំងធាតទៅមិនកម្លាំងដែរយល់ទេកម្លាំងដល់ណាកម្លាំងវាខ្លាំងដល់ណាកម្លាំងធាតនឹងវាចោលដល់ណងដែរយល់ទេប៉ុនមើលសភាពវាសភាពកម្លាំងដីកម្លាំងធាតដីកម្លាំងធាតដីវាធ្ងន់អញ្ចឹងវាទៅតាមកម្លាំងហ្នឹងវាទៅមិនបានឆ្ងាយទេយល់ទេគិតដូចមនុស្សជាផងកុំគិតដូចមនុស្សផ្សាយផ្សាពេកយល់ទេឲ្យដឹងសភាពអាណាវាធ្ងន់អាណាវាស្រាលវាទៅម៉េចអីម៉េចយល់អត់គុំស្រាប់ដូចស្រាប់លោកទេនោះស្រាប់បានបន់នោះឈួតអស់ហើយស្រាប់ឲ្យដូចមនុស្សជាផងយល់អត់ខ្ញុំចេះរំលឹកហើយរំលឹកទៀតរំលឹកហើយរំលឹកទៀតពូស្រាប់ធោះកាត់បញ្ញាណាក្នុងចំណោមហ្នឹងចាំមើលអាណាភ្លើគឺថាស្រាប់យល់ហ្មងដល់ពេលអាណាបញ្ញាស្រាប់យល់ហ្មងអញ្ចឹងស្រាប់ធោះកាត់បញ្ញាអាភ្លើស្អំយល់ទេវាទៅក្រុមហ្នឹងហើយបាទបងហើយអើនងអីមានណាជួយណាទេឥឡូវយល់នៅសមត្ថផលក្រោយពីបវលដែលមានធាតដីទឹកភ្លើងខ្យល់ហ្នឹងសមត្ថផលចេញអីចេញកម្លាំង1យល់ទេចេញកម្លាំងធាត4ចឹងហ៎ពូវិមានកម្លាំងវិមានធាត
ាតិដីទឹកភ្លើងខ្យល់ដល់ពេលវាចេញជាកម្លាំងវាចេញជាកម្លាំងធាតុវាមិនមែនធាតុទេនេះមិនមែនធាតុទេគឺលេសកម្លាំងធាតុហើយវាវល់ខ្លាំងណាស់ប្រពុតថាក្នុងលោកនេះគ្មានអីវល់ខ្លាំងជាងកូនកលាបៈនឹងទេខ្លាំងណាស់គ្មានអីខ្លាំងជាងកម្មទេប្រពុតថានោះលោកទេរាល់ថ្ងៃគ្មានអីខ្លាំងជាងកម្មនោះវាទៅជាកម្មផលយើងសាងអីអីទៅវាវិញអស់ហើយតកណា5000ឆ្នាំហ្នឹងមនុស្សវាចោលរូបវាវិញអស់ហើយគឺកម្លាំងនឹងទេហើយតើលោកសង្ឃណាស្គាល់កម្លាំងនេះនិយាយពីកម្លាំងនេះលោកបដាខ្ញុំបោះអត់ដែរលេងនិយាយពីកម្លាំងហ្នឹងហើយកម្លាំងបនកម្លាំងអីកម្លាំងវិភើរហូតកម្លាំងជាប់ប៉ុន្តែកម្លាំងវាហ្នឹងកម្លាំងស្អីដល់កម្លាំងស្អីយល់ទេវាកម្លាំងទេឥឡូវកូនកលាបៈមួយវិលចេញជាកម្លាំងធាតុដីកម្លាំងធាតុទឹកកម្លាំងធាតុភ្លើងកម្លាំងធាតុចោតនិងកម្លាំងសត្វអាហ្នឹងគេហៅសច្ចៈការពិតមានតែប៉ុណ្ណឹងយល់ទេការពិតដែលប្រពុតថាទេពីសច្ចៈត្រូវនិយាយពីកម្លាំងទេពីលោកីអាស្អីកើតក្រោយក្រោយកម្លាំងនឹងមកគេហៅលោកីយល់អត់លោកីយើងលោកីអញ្ចឹងលោកីប្រែមកថាម៉េចលោកីប្រែមកថាមិនពិតយល់ទេប្រែមកថាមិនពិតពវិញពិតផងពវិញពិតនោះមានតែកម្លាំងយល់ទេអញ្ចឹងលោកីទៅប៉ាទេថាមិនពិតចុះមើលវាពិតបើវាប៉ះតាថាមីមីពួកវាប្រាព្រួលវាមិនប៉ិតប៉ិតគឺកម្លាំងហើយនឹងកម្លាំងធាតុគោលកលាបៈមួយវិលដែលមានកម្លាំងនិងកម្លាំងធាតុដីទឹកភ្លើងចោតអស់ត្រឹមប៉ុណ្ណឹងសច្ចៈយល់អត់សច្ចៈមានតែកម្លាំងកម្លាំងធាតុដីធាតុទឹកធាតុភ្លើងធាតុចលហើយនឹងកម្លាំងសត្វហើយពពុតហៅទៅនាមយល់ទេកម្លាំងធាតុហៅទៅរូបយល់ទេពីរូបនាមនាមរូបយើងយើងនាមរូបយើងយល់ទេយល់នៅពីកម្លាំងឲ្យយល់ពីសភាពកម្លាំងនឹងសិនបានតែគិតអីអីទៀតបានគិតបានយល់ទេកម្លាំងធាតុមានតែ4ទេបងប្អូនមើលកម្លាំងធាតុដីកម្លាំងធាតុទឹកកម្លាំងធាតុភ្លើងកម្លាំងធាតុខ្យល់គិតក្នុងខួរក្បាលអញ្ចឹងកម្លាំងធាតុមាសមានដែរមាសអត់មានទេកម្លាំងធាតុពេជ្រមានដែរអត់មានទេស្ពាន់មានដែរកម្លាំងធាតុអត់មានទេប៉ុន្តែវាពលអញ្ចឹងវាប្រតិកម្មយល់ទេវាប្រតិកម្មវាបានវាចេញជាពេជ្រយល់ទេ
បានវិចិញជាមាសបានវិចិញស្ពាន់ប៉ុន្តែកម្លាំងធាតដើមមកវិញមានត្រដីទឹកភ្លើងខ្យល់ទេកម្លាំងធាតដីទឹកភ្លើងខ្យល់ទេយល់ទេយល់ហើយដល់ពេលដល់ពេលអានាមវិញអាកម្លាំងសត្វវិញវល់វិញចេញទៅចេញជាកម្លាំងសត្វបានត្រូវយល់ទេវិញចឹងហើយអីវិញវិញចេញជាវិញ្ញាណហាវិញ្ញាណជាកម្លាំងសត្វយល់ទេចិត្តយើងហ្នឹងមានវេទនាសញ្ញាសង្ខារអ្នកអា4ហ្នឹងជានាមនាមវាត្រូវទៅជាកម្លាំងសត្វប៉ុន្តែចឹងហើយអីវិញចេញវិញ្ញាណយល់ទេវិញ្ញាណកម្លាំងសត្វហ្នឹងវាហោះទៅណាហោះទៅណាយល់ទេកម្លាំងសត្វនោះវេទនាសញ្ញាសង្ខារវិញ្ញាណ4ហ្នឹងចេញជាចិត្តប៉ុន្តែធ្វើពីកម្លាំងសត្វទាំងអស់4ហ្នឹងយល់ទេដូចតែកម្លាំងធាតដែរកម្លាំងធាតត្រូវមានដីទឹកភ្លើងខ្យល់ហេតុអីមិនមានពេជ្រហេតុអីបានមានមាសវាប្រតិកម្មដូចគ្នាជាមួយកម្លាំងសត្វវាត្រូវមានកម្លាំងសត្វវាប្រតិកម្មគ្នាចេញវិញ្ញាណយល់ទេចេញវេទនាចេញសញ្ញាចេញសង្ខារវាជាកម្លាំងសត្វយល់ទេសភាពកម្លាំងយល់តិចទីនៅខ្លះហើយឲ្យតែយល់ពីកម្លាំងសិនឥឡូវខ្ញុំនិយាយពីរបៀបដែលវាឆ្នៃជារូបឆ្នៃជាលបស់លបយើងកាត់បានតើកម្លាំងវារចនាយ៉ាងម៉េចអានេះខ្ញុំឧទាហរណ៍ដីពូវិវាប្រតិកម្មគ្នាចេញមកហើយប៉ុន្តែពិតកម្លាំងធាតដីយល់ទេវាចេញជាស្ពាន់ជាសំណឃើញទេអញ្ចឹងវាចេញជាមួកនេះមកវាជាកម្លាំងធាតដីទេណានៅទៅនឹងកូនក្លាប៉ណែនេះវាវល់ចេញជាកម្លាំងសភាពកម្លាំងតាមពិតតាមពិតសភាពកម្លាំងវាវល់អញ្ចឹងវាវល់ហ្នឹងវល់នេះវាវល់កូនក្លាប៉ហ្នឹងវាវល់វានៅស្នូលខាងអីយល់ទេស្នូលខាងអីស្នូលខាងអីឃើញចេញកម្លាំងធាតភ្លើងមកហ៎ព្រលងហូរជាមណាមកនោះបើទឹកនឹងជាធាតវាហូរចូលទៅព្រលត់ភ្លើងបាត់ហើយយល់ទេបន្តែវាជាកម្លាំងធាតទឹកទេបានវាចេញមកដែរវាមិនហូរចូលទៅក្នុងវិញណាយល់ទេគំអីវាហូរចូលទៅព្រលត់បាក់មណាអស់ហើយមកមកលុតបងហើយបានឯងហូយល់ទេ
ប៉ុន្តែវាកម្លាំងធៀបកម្លាំងធៀបទឹកដែរវាចេញមកដែរវាសឹកតែទឹះដៅវាចេញដែរបាត់នេះហូរចូលបាត់នេះលុតវាឡាត់យល់ខ្លះហើយសេចក្ដីភ័យយល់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 ពីស្វាបកម្លាំងខ្លះដែរយល់អានឹងបានតែជួយកូនបានតែបយល់កូនតែបយល់ប្តីតែបយល់អ្នកចិត្តខាងយល់ខ្លួនឯងបើជួយខ្លួនឯងមួយផងទៅជួយណាបើខ្លួនឯងយល់ដែរហើយសត្វទុក្ខតេភពមិនយល់ទេសភាពកម្លាំងគឺវិញ្ញាណសត្វខ្ពស់ណាស់តើយល់ពីកម្លាំងទៅមកព្រមមកគ្មានទេវតាផងយល់ទេពូស្ដាប់ធរយល់ទេស្ដាប់ធរយល់ទេសោតាសោតាអរិយបុគ្គលថ្នាក់សោតាក្នុងអារម្មណ៍ក្នុងអារម្មណ៍ណាយើងសម្គាល់អារម្មណ៍យើងទី1គឺអារម្មណ៍យើងអស់ថាសម្បកកាយជាយើងអារម្មណ៍យើងអស់ហ្មងអារម្មណ៍ហ្មងដឹងថាមនុស្សគឺចិត្តហ្មងមើលទៅដឹងហ្មងមើលទៅគឺថាឃើញសកម្មភាពមនុស្សចុះលើឡានមកឃើញអីអស់យើងមើលទៅដឹងហ្មងអូអានេះវាខូចវាអីវាអីអូអានេះវាតែងខ្លួនអញ្ចឹងវាចង់បានស្ដីទេអានេះវាកំណាញ់អានេះវាអីយើងមើលដឹងណាក្នុងវិញ្ញាណយើងណាសោតាក្នុងអារម្មណ៍យើងដាច់សកាយទិដ្ឋិគឺថាអារម្មណ៍ជាប់ថាកាយគឺជាយើងសកាយទិដ្ឋិយល់អត់អារម្មណ៍យើងដាច់សកាយទិដ្ឋិ1ទី2ដាច់វិចិកិច្ឆាវិចិកិច្ឆានឹងសង្ស័យថាគប់លងកើតពីកម្លាំងអីមែនទេហ៎ដូចអីអីហ៎មកចាគាត់ថាយើងពិចារណាទៅឃើញថាកម្លាំងមែនបានយុបដាច់ក្នុងអារម្មណ៍យើងដាច់ចាទី2ទី3ដាច់សីលពតប្រមាសៈពាក់ដៃក្ហមឲ្យឡើងធូបបន់ឡើងយំព្រោះឡើងណាបន់សប7ថ្ងៃ10ថ្ងៃហែមទៅបន់ខ្មោចអីអត់មានទេដឹងថាងាប់ទៅវាទៅទៀតហើយដូច្នេះវា7ថ្ងៃ10ថ្ងៃហ្នឹងវាអស់ពីអារម្មណ៍យើងធ្វើជាកិច្ចបង្ហើយបន់គ្រប់គាត់ស្លាប់ហើយត្រូវធ្វើបុណ្យគាត់ហីហើយមិនមកធ្វើបុណ្យអមហែផង7ថ្ងៃផង100ថ្ងៃផងយើងចេញចុកអូជ្រួគ្នាសៃតឡាវាសៃលពតប្រមសាវាអារម្មណ៍វានឹងនៅអញ្ចឹងហ៎បាត់ឯហ្នឹងស្ដាប់ទៅ3ហ្នឹងដាច់សោតាណាក្រាស់ណាស់ណាពូណាណាអារម្មណ៍ពូណាណាឥឡូវខ្ញុំនិយាយមួ
តាមពិតវាវិលវាវិលវាកំឡាំងវាវិញចេះវាចេះវិលដោយកូនអាប៉ោងវិលវាចេញកំឡាំងវាកំឡាំងវាត្រូវកោងចេះចឹងណាប៉ិនវាឆ្ងាយពេកកំឡាំងវាខ្លាំងវាកោងយើងមើលមិនឃើញវាវាមិនមានសភាពកោងទេព្រោះខ្ញុំឃើញដល់ឃើញវាមិនមានសភាពកោងទេឃើញសភាពវាត្រង់វាត្រង់មកពីវាឆ្ងាយពេកវាវល់ខ្លាំងពេកវាឆ្ងាយវាកោងឲ្យឆ្ងាយយល់ទេដល់ពេលអញ្ចឹងយើងមើលវាមិនឃើញកោងខ្ញុំមើលទៅឃើញត្រង់យល់ទេព្រមណាគាហ្នឹងវាមើលឃើញកម្លាំងព្រះរហន្តទី1គឺអណាគាទី2ខ្ញុំអណាគាណាដើម្បីមកប្រោះសត្វលោកបានបញ្យល់ពីកម្លាំងបានទាល់តែខ្លួនឯងពណ៌ត្រូវនេះលេះមិនមែនសភាពចាំតាមគេថាទេយល់អត់សភាពព្រមណាគាយល់ទេអញ្ចឹងបានខ្ញុំស្ទង់ឃើញកម្លាំងនឹងវាទៅត្រង់ទេបងឯងសម័យដូចថាតែសៃបោះអូយតើចង់សភាពកម្លាំងប៉ិនខ្ញុំមើលឃើញហ្នឹងគឺឃើញសភាពកម្លាំងខ្យល់មិនឃើញកម្លាំងទេយល់ទេអាកម្លាំងសុទ្ធនោះខ្ញុំមើលមិនឃើញទេខ្ញុំឃើញខ្យល់បងឯងមើលឃើញខ្យល់ហ្នឹងមើលមើលឃើញហ៎ឃើញហ៎ឃើញកម្លាំងខ្យល់ហ៎អត់ឃើញទេពួកខ្ញុំមើលឃើញទេពូមើលឃើញកម្លាំងខ្យល់ឃើញព្រៀតព្រៀតវាអត់ក្របវាអត់ក្របក្របវាមូលនិយាយវាត្រង់ភ្លឹងវាអត់មូលវាត្រង់ភ្លឹងដាច់វាវាអត់ដាច់ទេត្រង់អញ្ចឹងកម្លាំងធាតុខ្យល់ញ៉ែយើងយល់តែកម្លាំងធាតុខ្យល់វាអត់មានមូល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 គីលទេអត់មែនតោមទេគឺកម្លាំងអូទៅត្រង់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 អញ្ចឹងទៅហ្មងពូមើលមិនឃើញតោះនេះមើលមិនឃើញប៉ិនវាមានសភាពអញ្ចឹងខ្ញុំប្រាប់ពីខ្ញុំមើលឃើញដល់ពេលមកដល់ក្នុងកម្លាំងកម្លាំងធាតុខ្យល់ហ្នឹងមានកម្លាំងសត្វបើអត់មានកម្លាំងសត្វបាយត្រូវវាយល់ទេគាត់ទៅមានកម្លាំងសត្វនៅក្នុងនោះបានកម្លាំងធាតុធាតុនឹងវាវាស្រោបអាកម្លាំងសត្វទៅយល់ទេកម្លាំងខ្យល់នេះមកវិញចោលហើយដូចទៅស្អីបងផងអត់សត្វតែកម្លាំងធាតុខ្យល់ក្នុងទឹះដើរតែមួយត្រង់ភ្លឹងមកដល់កន្លែងនេះកម្លាំងធាតុដីយល់ទេកម្លាំងធាតុដីនៅក្នុងកម្លាំងធាតុដីមានកម្លាំងក្នុងកម្លាំងធាតុខ្យល់មានកម្លាំងអត់មានអាណាមួយអត់កម្លាំងទេអាកម្លាំងសុទ្ធទៅយល់ទេកម្លាំងធាតុខ្យល់មានកម្លាំងកម្លាំងសុទ្ធនៅក្នុងដល់ពេលមកដល់កម្លាំងធាតុដីមានកម្លាំងធាតុខ្យល់អើកម្លាំងសុទ្ធនៅក្នុងយល់ទេផ
ុតពីផុតពីមួកមកទៀតកំឡុងធៀបខ្យល់វិញយល់ទេយល់ទេដល់ពេលខ្ញុំអោហ្នឹងណាហើយវាសរសៃឡើងសពពេញមិននឹងទាំងអស់សិតដល់កំឡុងចេញណាដល់ពេលខ្ញុំអោហ្នឹងណាខ្ញុំអោកំឡុងធៀបមកសួរតែកំឡុងមកអត់ទេគិតទេកំឡុងអីបើនេះមានកំឡុងដែរយល់ទេអាកំឡុងសពវាមានដែរអញ្ចឹងចាំបាច់យកវាមកទៅអីចាក់អង្គដៃចាចាក់ស៊ីម៉ងណានេះមានចាក់អង្គដៃដែរអូមកអូសស៊ីម៉ងមកបានហើយចាក់អង្គខាងនេះទុកចាក់អង្គខាងនេះដាក់ខ្យល់កំឡុងធឹកខ្យល់នេះយល់អត់វាអត់អូកំឡុងធៀបនេះអត់មានឥទ្ធិពលទៅលើកំឡុងទេកំឡុងធៀបអត់មានឥទ្ធិពលទៅលើកំឡុងទេអូមកបានតែកំឡុងធៀបទេយល់ទេកំឡុងធៀបអូមកបានព្រោះនៅក្នុងនឹងមានកំឡុងយល់ទេស្ដាប់តើណាពីភពលោកវាប្រឡំភ្នែកយើងអញ្ចឹងបានយើងអត់ដឹងយើងថាធៀបនេះតាមពិតកំឡុងទេយល់ទេកំឡុងធៀបខ្យល់កំឡុងវាអត់មានទឹកដៅមកចេះផងទេសភាពកំឡុងនេះទាំងហាលសភាពវាចេញអញ្ចឹងហើយសភាពកំឡុងវាអត់ត្រឡប់ដល់ទេយល់ទេហើយកំឡុងកូនក្លាប់ប៉ះវិលយេស្នូលផែនដីអ្នកប្រាជ្ញអ្នកវិទ្យាសាស្ត្រថាមេដែកនៅស្នូលផែនដីយល់ឡាក្លាប់នៅនោះវិលដីទឹកព្រឹងស្អំមកចេញមកណាយល់ទេដល់ពេលវានៅចិត្តវានៅចិត្តចិត្តអីចិត្តកូនក្លាប់ហ្នឹងឃើញកំឡុងធាតុដីវាអញ្ចឹងហ៎អញ្ចឹងដល់ពេលទៅឆ្ងាយកំឡុងធាតុដីវាស្រាលចឹងយល់ទេអញ្ចឹងយកពេជ្រពីនឹងទៅនោះអត់បានទេកំឡុងធាតុពេជ្រនោះកំឡុងធាតុដីនោះដល់ពេលយកទៅនោះមិនបានយកវាស្រាលវាស្ដើងអញ្ចឹងហើយបានរូបប្រព្រំបងនោះចង់ប៉ះវាមិនបានទេវាធ្វើពីកម្លាំងធាតប៉ិនកម្លាំងធាតនៅគេនោះថ្លាដូចប្រចាំងស្លាយរូបស្លាយមកឈរទៅនេះស្លាយរូបសមោលប៉ិនសមោលមើលច្បាស់ចែងចឹងណាចាប់មិនបានទេចាប់មិនបានទេយល់ទេកំឡុងធៀបវានៅឆ្ងាយយល់អត់កុំអីវាមកមិនរួចទេកំឡុងធៀបនោះប៉ិនចិត្តណាចិត្តវានោះមកសបកកំឡុងធៀបហ្នឹងគឺកាយគឺសបកនេះចិត្តនៅនេះចិត្តអញ្ចឹងវាមកក្របវាមកហៅក្របវិញ
េហៅឈៀនគឺសម្បក2សម្បក6សម្បក1គ្រប់ក្រង71ឯងចិត្តខឹងវាសាយល់អត់អាហ្នឹងឯងហៅឈៀនយល់អត់ដើម្បីឲ្យខ្ញុំនិយាយជាមួយមនុស្សមកពីព្រំនិយាយមិនកើតយល់ទេហើយយល់ឡើយឈៀនតើសួរលោកទេសនាឈៀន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 តើឈៀននឹងស្អីនិយាយតាមចាំតើស្លាប់នរោព្រែតនឹងនិយាយទៅសត្វតនរោព្រែតសំជាអីនេះគុណភាពអីនេះលប់នឹងអីបើវាមានណាបើវាមានបើវាយល់ធัวខ្ញុំអត់តន់ចោះមកទេពុទ្ធធัวពុទ្ធនឹងវានៅអត្តន័យតែវាអស់ឥឡូវនឹងវាអស់ហើយសម័យកាលមនុស្សវាអត់ដឹងខុសដឹងត្រូវហើយសម័យចុះនរោគមួយឯងមើលទៅមនុស្សអត់ដឹងខុសអត់ដឹងត្រូវគេថាមនុស្សឆ្កួតមួយឯងទៅទាំងអស់គ្នាដឹងថាមនុស្សឆ្កួតទាល់តែមួយឯងដឹងផ្លូវបើមួយឯងឃើញផ្លូវឃើញគឺផ្លូវដើរអញ្ចឹងហើយមើលមនុស្សម្នាក់ដើរទៅតកិច្ចក្បាលចេញឈាមទៅតកិច្ចជើងតកិច្ចដៃបើថាចេះអត់មិនឈួតទេហីដើរតែបុកនេះបុកនោះព្រោះឯងមួយឯងស្គាល់ផ្លូវអញ្ចឹងស្គាល់ផ្លូវយល់អត់ហើយដល់ពេលផ្លូវវានោះគឺផ្លូវមនុស្សងាប់ទៅនរោទៅផេតទៅឋានសួគ៌ដល់ពេលអ្នកមើលឃើញផ្លូវអញ្ចឹងអូយវាដើរនេះធ្លាក់នរោធ្លាក់ផេតងាប់ហើយអីអឺវាលប់វាណាមនុស្សឡើយមនុស្សសភាពលប់អស់ហើយព្រោះវាអត់ធប់ឡើយពីដើមនឹងទៅតឹងទៅតេងរញ៉េរញ៉ៃចុះរស់អស់ហើយយល់អត់សភាពមនុស្សឡើយសភាពឈួតហើយអាឡាមើលឃើញយ៉ាងហ្មងហ្នឹងហើយមើលឃើញយ៉ាងគាត់ដល់ឃើញវាគាត់វាអត់ដឹងផ្លូវអត់ដឹងផ្លូវវាដឹងតែមនុស្សលោកមួយមនុស្សលោកមកឋាននោះមនុស្សលោកមកឋានទេវតាមកឋានទេវតាជាន់ទី1មកឋានទីដល់វិជ្រើនឋានហើយដល់ពេលយើងងាប់ទៅប្រពុតថាប្រាប់ហ្នឹងងាប់ទៅសូន្យមែនទេងាប់ទៅឈឹងងងមែនទេណាមែនទេងាប់ទៅកើតមកវិញមែនទេមិនងាប់ហើយកើតមកវិញទេអត់មែនទេហើយចឹងមែនមិនទៅចឹងមែនទៅហ្មងទៅតែហ្មងមិនងាប់កើតណាទៅតែហ្មងយល់ទេវាទៅតែហ្មងវាចូលតែសបកទេយល់ទេអញ្ចឹងបើពីនឹងទៅភ្លើវាអត់មានអាណាត្រឡប់ហើយទៅឆ្លាតទេវាភ្លើនោះហើយហើយដល់ហើយភ្លើនឹងហើយយល់ទេឡើងយល់ទៅវាស្គាល់ដឹងនឹងហើយបើហើយឃើញដឹងចាញ់ច
េញមកស្គាល់ដឹងពពុតប្រាប់ហើយថាស្លាប់ហើយសូនមិនមែនទេខុសហើយមិនចឹងទេកូនស្លាប់ហើយកើតមកវិញក៏មិនមែនដែរមិនមែនទេណាស្លាប់ទៅចុះពពុតនោះមិនកាត់ជានេះផងនោះផងពពុតថាអត់មានទេវិចូលមកយល់ទេវាថាព្រលឹងវាចូលមកវាខុសព្រលឹងវាខុសពីចិត្តអាម៉ាច់ព្រលឹងក្នុងខួរក្បាលយើងក្នុងអារម្មណ៍យើងគឺថាវាមានភ្នែកមានច្រមុះមានត្រចៀកមានដាក់ខ្លួនវាត្មងអានោះវាអត់ចង់ទេវាមានតែចិត្តវាត្រូវការសបកវាអង្គុយយើងចិត្តអូយអត់ឃើញពិភពលោកអត់ដឹងអីទេអោះងឹតឈឹងហើយការសបកដល់ដាក់សបកមកសបកជំនឹងអឺអញដឹងហើយភ្នែកមានមួយហើយតែជាផងជាផងតតជាមកអាក្រងសបកហ្នឹងគឺមិនដឹងទេវាដឹងអាចិត្តក្នុងយល់អត់វាដឹងតាមទ្វាវិញអញ្ចឹងអាសបកហ្នឹងមិនមែនយើងទេយល់ទេដល់ពេលវាងាប់ទៅវាធ្វើសបក7ខណៈវាក៏ឆក់ធ្វើសបកថ្មីទៅតាមសភាពចិត្តរបស់វាសភាពចិត្តវាក្តៅគឺនៅក្នុងដែនធាតុភ្លើងសភាពក្តៅគឺនរោគឬប្រែតហ្នឹងវាធ្វើគ្រងវិញ្ញាណវាទៅតាមសភាពចិត្តវាហ្នឹងវាក្តៅកំណត់ណាវាសោយក្នុងដែនធាតុភ្លើងវាអូហូទៅថ្ងៃយឹងទៅយល់អត់យល់ហើយដល់ពេលយើងដែលនៅក្នុងដែនធាតុទឹកវាសោយសុកទៅវាទឹកហ៎អាមនុស្សកដាលឋានសាងតែមួយហ្នឹងឯងឋានសាងតែមួយហ្នឹងឯងមនុស្សហ្នឹងទេវតាជាន់ទី1ទី2សោយនឹងប្រែតសោយកលែងមនុស្សនឹងកលែងសាងដល់ហើយទៅងាប់ទៅបានចែកឋានអូគាត់ចែកឋានហើយពីចែកឋាននោះយល់អត់តាមកហើយប្រពុតលោកប្រាប់ថាមនុស្សនឹងសម្បកវាជាមនុស្សចិត្តវាមកពីក្រោមនោះគ្រប់ឋានមកពីលើនោះគ្រប់ឋានមនុស្សក្នុងសម្បកជាមនុស្សតែអញ្ចឹងអាខ្លះប្រែតយើងទេវតាជុកមាត់ជាមួយប្រែតនោះទៅអត់ទេមើលអត់ទេម៉ែនោះមិនខ្ញុំថាណាខេងជឿពពុតអីពពុតថាសម្បកជាមនុស្សនឹងគ្រប់ឋានមនុស្សមកពីឋាននរោហ្នឹងណានរោប្រមាណឋានណោះជាង10ឋានអធ្នាក់ចិត្តវាក្តៅព្រីផ្សេងគ្នាហ្នឹងវាក្តៅទៅតាមនេះវាទៅតាមអាភិភិចិត្តរបស់វាហ្នឹងមនុស្សរូបជាមនុស្សហ្នឹងណាចិត្តវាជានរងនុនីយកោវាទៅវិញហ្មង
ងាប់ទៅវាទៅវិញហ្មងបែកសបកវាទៅវាទៅវិញហ្មងវាទៅសោទុកនឹងហ្មងវិញហ្មងហើយដល់ពេលវាឡើងមកមនុស្សសភាពវាចាំមកក្តៅហ៎ដល់ពេលមកដល់មនុស្សវាគីបានប៉ុណ្្នឹងហើយចង់បណ្ណាទៀតណាអញ្ចឹងបើអារម្មណ៍វាវាអារម្មណ៍វាធ្លាប់ក្តៅណាដល់វាបានប៉ុណ្្នឹងបានប៉ុណ្ណាទៀតឋាននរោគវាយបានហើយឋាននរោគហ្នឹងអញ្ចឹងសត្វសួរទាំងអស់ត្រូវណែនឡើងលើពួកសភាពកម្លាំងវាអញ្ចឹងវាវិលវិលតាវាតាវាគួចខ្លាំងពេកទៅហើយវាវាអាត្មានិយមមកគុំគិតអាណាគិតតែគ្រួសារយើងហ្នឹងតែក្រើមហ្នឹងលែងដល់ខំទៅណាដល់ពេលដល់ពេលកម្លាំងវាគួចពួកកម្លាំងធ្វើពីអត់ចិត្តធ្វើពីកម្លាំងកម្លាំងសុទ្ធណាដល់ពេលវាអាត្មានិយមវាគួចវាគួចអាកម្លាំងធាតហ្នឹងវាចុះដែរវាមិនចុះតាមហ្នឹងដែរតាមឈើអីហ្នឹងមិនតាមណៃម៉ាស៊ីលែងខាញ់លែងអីទៅវាចុះហ៎វាចុះកម្លាំងធាតចុះកម្លាំងសុទ្ធចុះកម្លាំងធាតដែលរុំកម្លាំងសុទ្ធហ្នឹងក៏ចុះចោលដែរយល់ទេអត់ខំដល់ពេលខ្លាំងពេកទុបបឹងបាយផែនដីម្ដងហើយថាមួយកាប់យល់ទេដោយសារចិត្តមនុស្សដែលធ្វើពីកម្លាំងសុទ្ធហ្នឹងវារមូរកម្លាំងយល់ទេចិត្តមនុស្សធ្វើពីនាមកម្លាំងសុទ្ធដល់ពេលវាអាញ់មិនបាច់គិតណាគិតទៅពីអាញ់អញវាខុសពីធម្មជាតិគឺអត់មានអញមានតែកម្លាំងវាអត់មានអញទេអញ្ចឹងបានប្រកាសថាអញហ្នឹងគឺអវិជ្ជាទេវាច្រឡំខ្លួនវាទេក្នុងធម្មជាតិនេះវាគ្មានទេវាមានតែកម្លាំងទេវាអត់មានអញទេប៉ុន្តែកម្លាំងសត្វហ្នឹងវាទៅជាកម្លាំងសត្វហ្នឹងវាទៅជាវិញ្ញាណដឹងថាមានអញអញ្ចឹងប្រពុតថាមានវិញ្ញាណហ្នឹងហើយដែលវាធ្វើឲ្យមានអញធ្វើឲ្យវាច្រឡំអញ្ចឹងដែលដំណើរដែលត្រូវដំណើរទៅរកការអត់អញអាលីទេដល់ចន្ទទី1អលីលាយុពីទេដល់ចន្ទទី2ទី3ទី4ទី5វាលាដល់ពេលធ្វើបុណ្យបានមកអាយវាទៅក្រោមអញ្ចឹងមិនពូជាសួរថាម៉ែហែងធ្លាប់ប្រាប់ថាធ្វើបុណ្យដើម្បីអាយហ្នឹងហ៎ធ្វើបុណ្យឲ្យស្គមនៅចិត្តល្អហ៎វាឲ្យគេរងងឲ្យគេតម្រងអាហ្នឹងបុណ្យហ៎ល្អទៅលើខ្ញុំពិសាថាធ្វើបុណ្យបានបុណ្យធ្វើបុណ្យបានបុណ្យហើយប៉ុន្តែមិនមែនបុណ្យហែងវាមិនមែនបុណ្យហើយស្គមនឹងចិត្តល្អហើយវាដែរហាប់បានលោកដើម្បីបានវាហ៎ហ៎វាឲ្យគេមកនោះហើយមនុស្សចិត្តល្អឲ្យគេមកហ្នឹងបាយចាំគិតអីនឹងហើយអាហ្នឹងមនុស្សចិត្តល្អបានបុណ្យហ្នឹងលែ
ដល់ឡូវវាអត់ទេទោះតែរាប់បាត់ទោះតែបានមកវាអើបើបានយកទៅបានទៅទៅនរុនោះវាអត់បានមកពីអាចោខាងយាមវាទេសនាប្រឡប់ទៅពីចង្ការពីមុនមនុស្សខ្មែរល្អណាស់បាញ់សត្វបាញ់មីបានស៊ីចែកគ្នាស៊ីប៉ុណ្ណាឃើញល្អដែរគឺមនុស្សខ្មែរល្អដែរសម្រាប់មនុស្សល្អដែរតាំងពីគេប្រាប់ថាកុំមកគេស៊ីទុកទើបបានបានមកបានបានបាត់បនធ្វើបនហ្នឹងទុកអាចោលថងយាមស៊ីលេងអស់ណាស់ស៊ីហ្មងគ្រោះចាប់ដើមគ្រោះចេះធ្វើបនធ្វើទៀនចេះធ្វើពិធីពិធីបនមិនបនទេពិធីបនប្រពុតថាបនហ្នឹងជាបនអ្នកស្រុកឬបនថោកទៀតឃើញទេមិនបនទេតែយើងធ្វើរងថ្ងៃហ្នឹងវាបនអ្នកស្រុកបនយល់អីជាជឿទៅបនថប់ទៀតពុទ្ធថាធម្មទានឆ្នាំឲ្យទៀននឹងពួងពុទ្ធថាបញ្យល់ចឹងហើយខ្ញុំបញ្យល់មានដាក់កន្លែងបច្ច័យហើយលុយហ៎ដល់ប្រឡេមដល់ព្រោះតាដាក់មកឫតចឹងមកខែតាពីលៀនអើយអូបបាចាប់រាប់បាត់ចុងមើលលក់ប្រាក់វិញបាត់តែស្លាប់បាត់ដឹងថាម្ល៉េះក្មួយឯងមើលឡេស៊ឺដឹងដឹងឡេស៊ឺក្មួយឯងបាញ់ចង់ហូបបន្ទាត់ត្រង់បាញ់តែជាងហូបបន្ទាត់ត្រង់ណាគឺអាងពិតធ្វើប្រទេសធ្វើអីខ្លួនឯងបាញ់ផឹកទៅជាងដើម្បីផ្អៀងក៏ខ្លាចវាពីឲ្យវាត្រង់ផ្អៀងកំពុងផ្អៀងចឹងទៅត្រង់ណាពឹងខ្សែក្រហមត្រួតត្រង់សេតាគូយ៉ាងណឹងចង់ណាយល់ហើយគឺគូលែងគឺអាចទៅក្រាបគូបងបងឯងចាំមើលខ្ញុំវិបស្សនាចប់ហ្នឹងវាផ្អើលហ្មងខ្មែរហ្នឹងចាំយូរហើយអ្នកមានបនមកទៅខ្មែរហ្នឹងយូរហើយគាត់ចាំខ្ញុំក៏ចាំដែរខ្ញុំវាមិនដឹងសភាពអ្នកមានបនមិនសភាពបោកជុំទេសុភាពយល់កើតញ៉ាំដល់តែហូបឆែនអត់ឡាប់តែបន្តិចដឹងហើយដល់យើងនិយាយឆ្លាក់ដល់ឯងតិចចង់បានទៅខ្លួនឯងនឹងឲ្យគេណាសម័យកាលសម័យកាលសម័យកាលចូលរួមមួយសម័យកាលប្រដឹងអីប្រដឹងខុសនឹងទៅអីទេពួកអត់ដឹងពួកអត់ដឹងគាត់ថាដឹងថាផ្លូវវិថីជីវិតវាវាតាសនាវាតាមនុស្សលោកទេតានរੂកប្រែតតើយើងដឹងវិថីជីវិតវាវាត្រូវឲ្យអញ្ចឹងយល់ធម៌នោះដឹងអញ្ចឹងដល់ឃើញបើឃើញវាបានអូអានេះប្រពិតនេះចុះនរੂកតាឈួតតានេះបងឯងមើលអ្នកធរទាំងអស់ទូលកពីទូលអីបានប៉ុណ្្នឹងមិនសភាពឈួតហើយសភាពមនុស្សក៏ហោះសំងាយ
ពួកមកគណៈបកកណ្ដាលអំណាចយកដីយកស្រីគេគឺបាបគេមិនត្រូវខ្មាស់គេនរោប្រែតមិនត្រូវខ្មាស់គេដល់ពេលអាណាចូលខ្សែហ្នឹងវាមិនត្រូវអូយបងខ្ញុំខ្មាស់គេណាវាត្រូវមិនចាំមិនត្រូវវិញ្ញាណវាណាវាដឹងត្រូវដល់ពេលឥឡូវចូលហ្នឹងវាតែចឹងហើយវាតែឈួតហើយណាបងឯងមើលចុះនរោទូទាំងប្រទេសលប់ដើរពឹងដើរពឹងសភាពវាអត់ feel វាអត់ feel ថា guilty feel ថាមិនត្រូវបាត់វិញ្ញាណវាបាត់ធម៌កតញ្ញូគឺភាពដឹងខុសដឹងត្រូវក្នុងផ្លូវអារម្មណ៍មិនមែនគិតទេមិនមែនគិតបានឃើញទេគឺមានអារម្មណ៍ថាដូចទំនងដូចមិនស្រួលទេមកទៀតគឺបាត់អរគុណហ្នឹងវាបាត់ក្នុងអារម្មណ៍ហ្នឹងអញ្ចឹងតែមិនងងអេដូចជាយករបស់គេអញ្ចឹងកាលទេកូនហ្នឹងគឺឲ្យហែងទៅកាលទេកូនអានេះដល់ខុនត្រូវទេឡេសឺបាញ់ទៅនងបាសនាជីងជាងនងបាក់ប្រាវទៅខ្ញុំឲ្យមើលតែឡេសឺហ្នឹងណាវាដូចជាវាអញ្ចឹងខ្ញុំឲ្យបាញ់លើជាងវាត្រង់ជាងវាត្រង់ចេះដល់ពេលខ្ញុំឲ្យបាញ់ឡេសឺអញ្ចឹងទៅវាត្រង់អញ្ចឹងមើលទៅឃើញត្រង់អញ្ចឹងដល់ពេលអញ្ចឹងវាបាក់ទៅចេះទៅខ្ញុំឯងអាឡេសឺវាទៅលើអញ្ចឹងទៅវាឃើញទៅរៀងមានកោងក្លិកលាក់ក្លិកលាក់អីចេះចុះទៅប៉ិនតាមប៉ិតមើលឃើញអញ្ចឹងឯងប៉ិនសភាពប៉ិតរបស់វាគឺឡេសឺហ្នឹងនៅតែត្រង់ដដែលយល់អត់អត់មានវាទេគ្មានស្អីទៅធ្វើឲ្យឡេសឺហ្នឹងវិចបានទេយល់ទេប៉ុន្តែបើឡេសឺហ្នឹងខ្លួនវាត្មងធ្វើវិចបានណាវិចបានណាអាហ្នឹងជាកម្លាំងសុទ្ធហ្នឹងកម្លាំងធាតហ្នឹងគឺវាអត់ប៉ះវាបានទេអត់ទេប៉ុន្តែបើអាចិត្តនេះធ្វើពីកម្លាំងសុទ្ធហ្នឹងវាល្មូខ្លួនវាត្មងបានណាហ្នឹងឡេសឺខ្លួនវាហើយចិត្តធ្វើពីកម្លាំងសុទ្ធយល់អត់តបធ្វើពីកម្លាំងធាតុយល់ឡាអញ្ចឹងហើយបើប្រពុតថាធ្វើបន់ណាគឺចេតនាចេតនាហើយយើងវាស្មានតែធាតុជាលួចធ្វើហើយលួចហើយលួចធ្វើតិចតិចម្នាក់ហើយលួចធ្វើម៉េចមានណាទៅដឹងលួចតែមិនទីក៏បានតែមួយវាមូកម្លាំងកូនប្រឡាប់ប៉ះវាវិលយ៉ាងវូគឺចេញជាកម្លាំងសុទ្ធក្មួយឯងចង់មូប្រមាណក៏ដោយក្មួយឯងធ្វើពលាទៅវិញនឹងអស់អត់មានសល់មិនទីក្មួយឯងងើបពីដេកឡើងក្មួយមានអារម្មណ៍ចង់នេះចង់នោះក្មួយឯងកុំលួចចង់អារម្មណ៍កុំលួចចង់ធ្វើគេគឺស្អាតពីក្នុងចិត្តមែនណាហើយខូចបានអញវាយមែនអញសំងំចង់បានសុខឫសត្រូវខុសទាំងអស់សត្វតបានຕົកទាំងអស់ក្មួយឯងមិនដឹងស្មានបានសុខទេ
ក្នុងភាពជាមនុស្សប៉ុន្តែក្នុងមកជុំចេះមើលពូមើលមិនដែលគិតទេខ្លួនឯងមកពីលើនោះណាសួរពូមកថាអីហ្នឹងបើសត្វទាំងអស់គ្នាហ្នឹងខំធ្វើបុណ្យធ្វើទានប្រញាប់ទៅលើនោះហើយពូដូចគេរត់ពីម្ពឹងហ្នឹងគឺចេញពីម្ពឹងទៅដំបងហើយពូរត់ប្រជាគេក្នុងវងមកវិញហឺមកតែអីហ្នឹងបត់ឯងក្បត់ជើងនៅពេញនោះវត់រួចទេទោះតែអញទៅចិត្តសត្វសួរល្អអញ្ចឹងយល់ទេអាហ្នឹងឯងបនយល់ទេអាធ្វើដើម្បីគេហ្នឹងឯងបនចិត្តសត្វសួរអញ្ចឹងយល់ទេយកមនុស្សអាត្មានិយមហ្នឹងទៅនៅសួរហ្នឹងឆ្លោះគេងប់យល់ចិត្តទៅធ្វើពីកម្លាំងសត្វយើងយល់ពីកម្លាំងដែរលួចធ្វើមិនតិចក៏បានណាកុំថាជាកម្លាំងឯងអើខ្ញុំដឹងហើយប៉ុន្តែគិតជាធៀបមិនដែរលួចធ្វើដែរម៉ោងលួចធ្វើអីលួចខែទឹកដាក់កូនអញអីចេះចង់ចង់ពូមើលទៅដឹងអូមើលសភាពដល់ណាចេះលួចទៅណាចេះលួចវាស្មានថាយើងដឹងប៉ុន្តែពូដឹងដល់មិនដឹងដល់គឺមូទុកទាំងអស់ហើយមូសភាពពុំមូក្មួយច្រើនណាវាមូជាកម្លាំងមូចិត្តយើងវេទនាសញ្ញាសង្ខារវិញ្ញាណនឹងមូជាកម្លាំងហើយអាសវៈណាអាសវៈធាតុទឹកវាជាកម្លាំងធាតុវិញ្ញាណវេទនាសង្ខារវេទនាសញ្ញាសង្ខារវិញ្ញាណវិញ្ញាណនឹងយើងវិញ្ញាណនឹងដឹងវិញ្ញាណនឹងទឹកទឹកបកហោមស្អាតជាលក់ក្នុងនឹងដូចមិនដូចថាយើងអង្គុយអញ្ចឹងយើងយកដៃយើងទៅជលក់ក្នុងទឹកក្តៅហើយយើងដឹងក្តៅឃើញទេវិញ្ញាណមិនអញ្ចឹងទេណាវិញ្ញាណមិនអញ្ចឹងវិញ្ញាណគឺដឹងគិតដឹងប៉ុន្តែបើវាដាក់ក្នុងទឹកត្រជាក់ហ្នឹងណាដូចថាអពមាក់មួយឯងផឹកស្រាផឹកទៅវាទៅចង់ហ្មងវាទៅស្វឹងនោះហ្មងយល់ទេអាសវៈធាតុត្រជាក់ហ្នឹងគឺវាទៅល្អចឹងហ្មងយល់ទេវាប្រែវិញ្ញាណវាអាដឹងហ្នឹងទៅជាដឹងល្អមនោសញ្ចេតនាអីច្រើនចឹងហ្មងយល់ទេវាមិនយើងផ្សេងអាដឹងនោះផ្សេងទេគឺសភាពរបស់វិញ្ញាណរុំអាសវៈធាតុទឹកនឹងគឺវាល្អអញ្ចឹងហ្មងយល់ទេអាសវៈជាកុសលគឺអាសវៈធាតុទឹកមាន2គឺមេត្តានិងករុណាកាលណាវិញ្ញាណឆ្លួតទឹកមេត្តា
មានធ្វើអារម្មណ៍យើងមានអនុស្សាវរីយ៍មនុស្សចិត្តមិនដាច់មានអនុស្សាវរីយ៍ច្រើនមានមនុស្សសេចក្ដីពិតជ្រោះមិនទេវិញ្ញាណហ្នឹងតែជ្រោះក្នុងទឹកពណ៌ក្រហមហ្នឹងអាសវៈហ្នឹងរុំកម្លាំងធាតុទឹកកម្លាំងធាតុទឹកវានៅតាមកម្លាំងធាតុទឹកយើងនៅក្នុងឋានយើងវាចឹងទឹកយើងងូតបានហ្នឹងដល់ពេលកម្លាំងធាតុទឹកនៅនេះរៀងខ្សោយទឹកឯងយល់ទេដល់ពេលយើងអាសវៈកម្លាំងធាតុទឹកនៅក្នុងចិត្តខ្មួយឯងនៅក្នុងថ្នាក់ទីមានយល់ទេដល់ពេលងាប់ទៅវាភពទៅនឹងទៅតាមកម្លាំងធាតុទឹករបស់យើងដោយអាស័យនេះឋានឬលោកដើមអាស័យវា1ម៉ែត្រពូទាញចុងវាមកចូលក្នុងសបកមនុស្ស2ម៉ែត្រចូលក្នុងសបកមនុស្ស3ម៉ែត្រអលូឃើញផុត10ម៉ែត្រ100ម៉ែត្រលូចូលក្នុងឋានមនុស្សទាំងអស់ចូលក្នុងមនុស្សដល់ពេលអាក្រមអាក្រម1ម៉ែត្រមេតាក្រម2ម៉ែត្រ3ម៉ែត្រ4ម៉ែត្រទៅក្នុងដែនឋានភ្លើងដល់ពេលសម្បកវាជាមនុស្សតែមួយណាដល់ពេលវាបែកមនុស្សពឹបតាមធម្មជាតិរបស់វាវាវត្តទៅរកកម្លាំងធាតុទឹកកម្លាំងធាតុភ្លើងយល់ទេវាវត្តតាមកម្លាំងធាតុពូពូទឹកតែនឹងកម្លាំងធាតុទឹកកម្លាំងធាតុទឹករបស់យើងចឹងទៅដល់កម្លាំងធាតុទឹកនំផ្សេងកម្លាំងធាតុទឹកនៅនេះផ្សេងកម្លាំងធាតុទឹកនេះផ្សេងកម្លាំងធាតុទឹកដែលល្អជាងគេណាស់ហ្នឹងកម្លាំងផុតចុងហ្នឹងកម្លាំងធាតុគឺព្រមអាចុងផុតនេះកម្លាំងធាតុទឹកករណាវាគឺកម្លាំងធាតុទឹកវាល្អនៅក្នុងរុំវិញ្ញាណវាកណាគឺអាសវៈកម្លាំងធាតុទឹកហៅថាករណារុំចិត្តវាធ្វើឲ្យវាល្អចិត្តវាករណាធ្វើវាអនត្តសោគេច្រើនធ្វើឲ្យវាអត់ជាស្រ័យសន្តោសត្តកណានឹងសត្តសត្តសត្តកម្លាំងធាតុទឹកនឹងធ្វើឲ្យវិញ្ញាណនឹងវាទៅសន្តោគេអត់ជាស្រ័យច្រើនអីច្រើនអញ្ចឹងវាមកអញ្ចឹងហ្មងដឹងធ្វើម៉េចកម្លាំងធាតុទឹកហ្នឹងណាពណ៌សទឹកពណ៌សដល់ពេលកម្លាំងធាតុទឹកធាតុទឹកកម្លាំងធាតុទឹកពណ៌ក្រហមកម្លាំងធាតុទឹកណាពណ៌ទឹកវាមានពណ៌ក្រហមចឹងកម្លាំងធាតុទឹកវាដូចបានដូចយើងចឹងយល់ទេប៉ុន្តែទឹកនៅតាមឋានវាហ្នឹងកម្លាំងធាតុទឹកក្រហមហ្នឹងណាគេហៅថាកម្លាំងមេត្តាកម្លាំងធាតុមេត្តាទឹកពណ៌ក្រហមឲ្យតែវិញ្ញាណវាជ្រក់ក្នុងនឹងមិនទៅជាអនត្តសោដល់ពេលជ្រក់ក្នុងក្រហមហ្នឹងទៅជាមានមនោសញ្ចេតនាយល់ទេវិញ្ញាណវានឹងតែមលហែមមកចេះមានមនោសញ្ចេតនាយល់ទេ
ចេះមានអនុសាវរីយ៍ចិត្តមិនដាច់ចេះគោរពដោយពញាភូមិពីគោរពពុទ្ធដល់ពេលទៅឃើញថាប្តីដឹកក្នុងព្រៃគឺការធ្វើអារម្មណ៍ដោយមានអសវៈអារម្មណ៍ហ្នឹងតែដឹកក្រុមណែបានតែដឹកលពុងមានអារម្មណ៍ថាខុសទាស់គោរពអារម្មណ៍ធ្វើឲ្យវិញ្ញាណហ្នឹងមានអារម្មណ៍គ្រប់យល់ទេហើយដល់ពេលយើងឥឡូវវាអត់មានអារម្មណ៍គ្រប់ឃើញពូឃើញអត់មានអារម្មណ៍គ្រប់ទេឃើញទាំងអស់គ្នាអត់មានអារម្មណ៍គ្រប់ជួបគ្រប់ឯងគ្រប់តែហុកណាអត់ស្គាល់អារម្មណ៍គ្រប់ផងអត់មានមេត្តាយល់ទេពូមើលដឹងអាណាគ្រប់អាណាមិនគ្រប់ក្នុងចិត្តវាអត់គ្រប់អាគ្រប់នោះជួងអង្គុយឆ្ងាយយើងមើលដឹងទៀតអានោះគ្រប់ក្នុងចិត្តវាគ្រប់អីលេងដឹកកូនជូនចៅមកតង្វងសុវ័យមកស្ពះស្រួលអមសុំអមហើយគេទាំងអស់គ្នាគេមិនទាន់បានចូលផងហើយខ្លួនឯងគិតតែខ្លួនឯងចឹងគ្រប់មេត្តាហ្នឹងយល់ទេមេត្តាប្រែមកថាស្រឡាញ់ករុណាប្រែមកថាអាណិតគឺជាទឹកដែលវិញ្ញាណគឺយើងណាជាលោកក្នុងទឹកករុណាធ្វើឲ្យអាវិញ្ញាណយើងណាវិញ្ញាណអាណិតអសូរចើនអានេះធ្វើអាវិញ្ញាណយើងជាលោកក្នុងទឹកមេត្តាទឹកពណ៌ក្រហមហ្នឹងណាគឺគ្រប់ដូចគ្រប់ទឹកចិត្តគេឥឡូវទី1គឺអារម្មណ៍គ្រប់ទី2គឺវិញ្ញាណកតញ្ញូអាហ្នឹងមែនមានអាស្វៈណាអាស្វៈកុសលមានតែពីរគឺមេត្តារុញេកណ្ណារុញេនេះវិញ្ញាណវេទនាសញ្ញាសង្ខារវិញ្ញាណនេះកតញ្ញូគឺជានេះកតញ្ញូគឺអនឹងមកគឺជាលក្ខណៈរបស់ចិត្តវិឆ្លាតត្រមវិញ្ញាណវិឆ្លាតត្រមវិញ្ញាណវិលហាលួនយល់ទេដើម្បីឲ្យវិញ្ញាណលហលហួនចិត្តកតញ្ញូគឺចិត្តមិនអស្វៈរបស់ចិត្តទេយល់ទេអស្វៈក៏សំខាន់ណាស់ណាអាចិត្តក៏សំខាន់ណាស់ណាដល់ពេលសភាពចូលបញ្ញាចូលដឹងខុសដឹងត្រូវសភាពចូលបានតើតវិគិតពេលខ្ញុំនិយាយថាអូនខុសចេះត្រូវចេះបងអញគិតយល់ទេគិតពេលថាគិតគឺជាដំណើរការពុវិជាកម្លាំងវាវល់ជាប់អត់មានឈប់ឯកម្លាំងវាវល់ជាប់ដល់ពេលអញវាខឹបអត់ឲ្យវល់កើតដល់ពេលអញ្ចឹងមានគិតដែរវាមានចូលក្នុងវិញ្ញាណណាវាអត់ចូលក្នុងវិញ្ញាណបានណាដល់ពេលអញ្ចឹងតជាតិទៅនរោនោះវាអត់ចូលបញ្ញា
បើយល់អត់មិនក៏ដល់វាលេងអញសោះលេងថាលេងមកផ្លែសិនទៅវាអត់វានៅអញ្ចឹងនៅអញចេះអញចុះចឹងអញ្ចឹងហើយពពុតថាអញមួយអញណាព្រោះសភាពកម្លាំងអត់មានអញទេមិនត្រូវអញគឺអាវិជាយើងត្រូវទ្រង់ដោះខ្លួនចេញពីភាពភ័ន្តច្រឡំហ្នឹងម៉េចម្ដងតិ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 ចទៅយល់ទេសរុបភាពភ្លឺស្វាងភាពត្រាស់ដឹងព្រោះអញហ្នឹងច្រឡំទេសភាពពិតរបស់វាសច្ចៈនោះមានកម្លាំងនោះប៉ុន្តែវាកាត់វិញ្ញាណធ្វើឲ្យយើងច្រឡំថាមានអញប៉ុន្តែមានអញមែនណាក្តិតឈឺមែនណាអញនឹងជន់រក់មែនណាយល់ទេអញ្ចឹងបានបាក់ធ្វើបន់ណាបាក់ធ្វើបាក់យូរបើធ្វើបានមកអញនឹងស្រួលនឹងងំស្រួលណាបាក់ធ្វើមួយទៅអមឺដងអញ្ចឹងបានទេសនាហ្នឹងសំនាងបើពីណាស្រាប់យល់សំនាងព្រោះស្រាប់យល់បានពពុតថាណាអកុសលធម៌មួយអកុសលធម៌មួយអញមួយពីរហ្នឹងអញមួយអញជាភ្នត់ទម្លាប់របស់ចិត្តភ្នត់ទម្លាប់របស់វិញ្ញាណអកុសលជាអាសវៈធាតុភ្លើងរុំចិត្តរុំវិញ្ញាណណាអកុសលមួយនឹងភ្នត់ទម្លាប់អញមួយវាពពយុទ្ធនឹងការគិតពពយុទ្ធមានន័យថាវាប្រជាបដោយអាយើងកំពុងគិតនឹងបានចូលបញ្ញាចូលសភាពគិតនឹងនេះពីក្បាលមកបេះដូងពីបេះដូងមកក្បាលកើតជាខ្សែចិត្តហៅថាវិថីចិត្តដើម្បីឲ្យកើតជាអារម្មណ៍កើតជាអារម្មណ៍បានចូលទៅក្នុងវិញ្ញាណទៅក្នុងខ្សែវិញ្ញាណដល់ពេលអារម្មណ៍នឹងវាគាំងអញយេគាំងអញចឹងវាមានគិតឯណាវាក្បាលនឹងវាឆ្នៃនឹងវាចេះនិយាយទៅទាំងខុសទាំងត្រូវវាមានសភាពនិយាយត្រូវណាសភាពត្រូវតើតប្រឡែងអញនឹងចោលទៅអានឹងវិលព្រាមយល់ទេសភាពចូលទៅបានចូលបញ្ញាចូលទៅដល់វិញ្ញាណយល់ទេដល់វាអត់ចូលដល់វិញ្ញាណផងវេទនាសញ្ញាសង្ខារវិញ្ញាណវេទសញ្ញាមើលពុកអូកូនអញស្គាល់មុខសញ្ញាវារីសញ្ញាស្គាល់កូនអញវេទនាព្រាមអូយដូចជាចង់ឲ្យស្រឡាញ់កូនស្រឡាញ់ហ៎វេទនាមានទុក្ខវេទនាសុខវេទនាអូវេទនាចង់ទាញចូលហ្នឹងដល់ពេលត្រឹងវេទនាហើយសង្ខារប្រតិកម្មហ៎អូយទិញផ្ទះទិញអីអើកូនអញធ្វើអីអើកូនអញទីនេះស្រឡាញ់បែបហ្នឹងមិនមែនស្រឡាញ់ដល់អាសវៈទេណាអាសវៈជាកុសលទេយល់ទេមិនមេត្តាទេយល់អត់
នេះអ្នកធំថ្ងៃអាហ្នឹងហ្នឹងវាមិនមែនសភាពរបស់ចិត្តទេសភាពរបស់ចិត្តដែលមានអសវៈមេត្តាករណាទេយល់ទេនេះសភាពរបស់អសវៈនឹងមេត្តានឹងគឺបានវាវត្តទៅហោភពធរទឹកនោះយល់ឡើយហើយដល់ពេលគិតដល់ពេលគិតវាស្ទងសັດវាស្ទងចិត្តគេដល់បីដឹងចិត្តគេបានវាស្ទងមិនមិនហើយចិត្តគេចូលទេវាស្ទងស្ទងយកអីស្ទងយកចិត្តវាស្ទងយល់ទេដល់ពេលខំវាស្ាផឹងនិយាយនិយាយស្ទងចិត្តវាពីនិយាយធ្វើអីមកស្ទងចិត្តអញមានអញមានដូចអញមិននិយាយទេអញមិនឃើញអញមិនអីខំវាស្នាធ្វើល្បិចអត់គេជឿឃើញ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 វាវាស្ទងទៅអត់ឃើញសភាពចិត្តវាឃើញពូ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 សត្វមនុស្សនឹងសបកជំនុំវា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 ចិត្តនឹងគ្រប់ឋានវានៅជាមួយគ្នាវាស្ទងអត់កើតវាត្រូវវាអត់ស្ទងទៅដល់ពេលវាអត់ស្ទងទៅវាឃើញតែខ្ញុំជួយច្រើនពេកឲ្យនៅអីគេវាវាគិតមិនឃើញនេះដូចដូចសភាពចិត្តស្ទងតាមសភាពចិត្តបើវាមានតែភ្លើងបើមានតែភ្លើងដល់ពេលវាស្ទងចិត្តវាភ្លើងទៅវាគិតថាវាទាល់តែច្នៃគេទាល់តែចង់បានអីពីគេមិនអោយនោះវាស្ទងចិត្តយ៉ាងហើយវាស្ទងតាមដល់ពេលអញ្ចឹងវាស្ទងតាមសញ្ញាសញ្ញាឯសញ្ញាសញ្ញាអ្នកជួយអញ្ចឹងឃើញបញ្យលគេរាល់ថ្ងៃជួយចែកណៅចែកអីគេអញ្ចឹងហេអ្នកជួយវិធានជួយមិនមែនស្ទងតាមកតញ្ញូទេសភាពបញ្ញាទេសភាពបញ្ញានេះវិញ្ញាណនេះដឹងហ៎ដឹងខុសដឹងត្រូវវិញ្ញាណនឹងបានតរតែអត់មានអញហើយមានកុសលបានគិតទៅមានបញ្ញាដល់ពេលសត្វទុក្ខតេភពវាមានអាក្តៅនេះវាបជាយល់ហើយអញអញហើយអញ្ចឹងវាមានសភាពបញ្ញាណាទៅស្ទងចិត្តមនុស្សស្ទងចិត្តមនុស្សស្ទងអាបានទេស្ទងអាបានស្ទងស្ទងតាមសញ្ញាស្ទងជាសញ្ញាហ្នឹងខំវិសាជួយគេតើអាហ្នឹងអាហ្នឹងខនបើនិយាយមកធ្វើខ្ញុំគុំធ្វើវាឃើញវាអត់ត្រូវបេះនេះវាអត់មានអមេតានេះគ្រប់វាអត់មានសភាពចិត្តទេឃើញទេវាស្ទងតាមសភាពសញ្ញាសញ្ញាជួយគឺអញ្ចឹងវាធ្លាប់ឃើញជួយគឺអញ្ចឹងពីចែកអំណោយអញ្ចឹងយល់ទេដល់ពេលអញ្ចឹងវាមើលឃើញហ៊ុនសែនអញ្ចឹងថាជួយហើយឃើញគណៈបព្វប្រជាជនអញ្ចឹងថាជួយហើយយល់ទេវាស្ទងតាមសញ្ញាវាអត់មានស្ទងតាមអាសវៈកុសលទេហើយវាក៏អត់ស្ទងតាមកតញ្ញូដែលជាបញ្ញាដែរដែលជាការគិតឃើញខុសឃើញត្រូវតើតើយើងលែងតើយើងលែងទៅបានវិលញ៉ែពពុតថាកតញ្ញូជាធម៌មេវងនំកុសលធម៌ទាំងឡាយពុទ្ធ
គេជិតស្លាប់លោកទៅប្រោសតើបានពៀនណាអត់ទេលោកទៅធ្វើអីលោកទៅឲ្យវិញ្ញាណហ្នឹងលោកថាឈប់សិនឈប់សិនឈប់សិនដកអញចេញសិនដកអញចេញសិនអកុសលធម៌ហ្នឹងឈប់សិនឲ្យវិញ្ញាណដើរទៅមុខតាមព្រមស្លាប់លោកតាមម្ដងឲ្យសភាពបញ្ញាហ្នឹងចូលទៅប៉ះវិញ្ញាណតែមួយដងគឺនៅចិត្តណាមួយគង់តែបានមកវិញទោះបីនរោគក៏ដោយត្រូវតែឡើងមកវិញទោះសភាពបញ្ញាវាដុសហើយតែពួកទុគតិភពទុបលហូតមិនដែលសភាពបញ្ញាទៅដល់ក្បាលទេដោយសាមសុជាមិនដែលមិនដែលម្ដងក៏អត់ដែលដែរបើមានតែអញហើយអកុសលវល់ថក្រោយរហូតចឹងហើយវល់ថក្រោយធ្វើមិននឹងសភាពខុសត្រូវដែលយើងគិតទៅមុខយ៉ាងគិតទៅមុខបានមានអាខុសត្រូវដេញទៅចូលក្នុងវិញ្ញាណតទៀតទៅមុខឡេះវាអត់មានវាមានតែសភាពក្បាលផ្សេងគិតក្បាលផ្សេងហើយអារម្មណ៍មានគិតមើលអារម្មណ៍អីអារម្មណ៍ជាប់មកអញបើមើលអារម្មណ៍ជាប់មកអញអារម្មណ៍ជាប់ខ្លួននេះចំណែនអីចឹងអារម្មណ៍ជាប់មកហ្នឹងដល់ពេលអារម្មណ៍ហើយដែលចូលទៅនេះដែលចូលទៅជាប់វិញ្ញាណអារម្មណ៍ណាដល់ពេលយើងលែងអញចោលវាទៅជាអារម្មណ៍យើងកំពុងតែខុសត្រូវនោះអារម្មណ៍ខុសត្រូវញុចចូលទៅជាប់ក្នុងអារម្មណ៍យល់ទេអត់ធំណាស់តាមម្ដងប្រពុតទៅបញ្ញាអំនិស្សិតងំតែម្ដងប្រពុតថាធម៌កតញ្ញូជាធម៌មេវងនំកុសលធម៌ជាតិក្រោយមកទៀតទៅវាដុសហើយវាដុសហើយដុសតិចតិចឡើងពីឋានរូបមករួចហើយឡើងពីទុគតិភពមករួចសត្វទុគតិភពឡើងមកសុគតិភពយ៉ាងលំបាក់មិនងាយសត្វទុគតិភពដែលឡើងមកសុគតិភពបានច្រើនជាងគេបំផុតគឺដេកឆានដេកឆានមានឱកាសធ្វើម៉េចឲ្យវាស្គាល់ក្តីស្រឡាញ់ឬក្តីអាណិតរបស់យើងស្គាល់មេត្តាឬករុណារបស់យើងតែយើងអែលក្បាលវាឆ្កែអីយូយូវាដឹងថាយើងស្រឡាញ់និយាយបានប៉ុន្តែកុំប្រឡែងវាតែប្រឡែងទៅចូលអាចជាមួយនរោងចាក់រុកអនុណាប្រែនឹងចាក់រុកទៅភ្លៀនអាចិត្តទៅត្រូវស្លាប់ម៉ែឯងឃើញទេដេឆានអញ្ចឹងសភាពដេឆានបើមានកូនមានអីអូដឹងកូនអញដេឆានហ្នឹងងងងងការពីកូនជាប់ហ៎កុំឲ្យវាខ្សែគប់ជាមួយនរូបប្រែតនិយាយចុះនិយាយឡើងបញ្ញាគ្នាអត់នោះទៅមកហើយបើនរូបប្រែតវិញគឺថាអត់ងាយទេបន្ទុះមិនងាយចាញ់ទេពីទុគតិភពទេអញ្ចឹងសង្គ្រាមរបស់យើងសង្ហើយនឹងសង្គ្រាមតាមដេឆានទេគណៈបព្វជិត
ប្រជាគណៈបកប្រជាជនក៏សរាមដេឆានដែរដឹងហ៎សរាមអលងងយើងសរាមអលងងមិនសរាមពូវៀនទេដាក់មកទេអាយើងក៏តាមដេឆានដែរបាទតាមនេះអានយកមកយល់យល់ហ៎យល់ខ្លះអូបានសភាពយល់ខ្លះក្បាលវិលហ៎ចាប់ឡើងវិលបន្តិចហ៎និយាយហត់និយាយបងចាប់ខ្ញុំបញ្ចប់វិបស្សនាខ្ញុំនឹងនិយាយហើយពួកខ្ញុំចុះទៅឋាននោះមកវាគ្មានអីទេបងកិច្ចការរបស់ខ្ញុំគឺមកបញ្យលសត្វនោះក៏មកវាពាក់កណ្ដាល5000ឆ្នាំក៏មកវាចំណូតនឹងហើយកិច្ចការរបស់ខ្ញុំហើយនឹងមកហើយនឹងខ្ញុំថាមិនទាន់និយាយទេខ្ញុំនិយាយវាមិនទាន់ស្រួលខ្ញុំមិនទាន់បញ្ចប់វិបស្សនាដល់កាលពេលតែនេះវល់តែនេះមកវល់សភាពវាវល់ទៀតវល់យ៉ាងហើយវាខូចទាំងនោះវាខូចដូចទឹកយើងចាក់ចូលលូវាខូចទាំងនោះវាហូរខូចទាំងនោះហើយវាចេញស្លេះខូចចេញសភាពខ្ញុំដឹងណាស្លេះអពពេញមកខ្លួនមកហូមកចឹងហូហូចូលតាមខ្លួនគូនេះចូលតាមចេញតាមប្លោះចេញតាមក្បាលទៅអស់ទល់តវារាវទាំងអស់បានគ្រងវិញ្ញាណព្រមចូលភ្លុកភាពក្នុងកាយនឹងចូលបានគឺត្រូវមកភ្នែកខ្ញុំបានភ្នែកព្រមចូលជាមួយគ្នាវាលោពីបេដងហើយជាង10ឆ្នាំលោរហូតអូចូលគាត់បានចូលតាន់បានបើឡូវចិត្តបានហ្នឹងចិត្តបានមិនដាច់កាលបានណាខ្ញុំពីណាបរិញ្ញធខ្ញុំបងមើលអភិធម្មហ្នឹងពីណាបរិញ្ញខ្ញុំសភាពមនុស្សចេះស្ងប់ភ្ញាក់ហើយប៉ុន្តែមិនភ្ញាក់ហ្នឹងដូចថាមេឃបាក់ក៏វាមិនភ្ញាក់ដែរអីតែចេះស្ដាប់ទៅក៏ស្ដាប់ដឹងមកក៏ឲ្យយល់បាត់ខ្ញុំខកទេខ្ញុំនៅនិយាយច្រើនទៀតបងនៅនិយាយមកអីទេមួយឲ្យតែប៉ុន្តែស្ដាប់យល់លើមួយគុំយល់លើមួយគួរណាស់តែចាស់តាមអលីពីច្រើនណាតែគាត់ស្លាប់ទៅមុនពូពយលកាខ្ញុំពីសតតាយោអឺសម័យធွာឡើងវិញឯមួយសម័យខ្មែរនឹងសម័យធ្វើស្រែហើយស៊ីត្រូវតែជាប្រត់ត្រូវគឺអត់ជីជន់គេទេធ្វើស្រែហើយបានស៊ីត្មងមិនដឹងសេដ្ឋកិច្ចណាធ្វើឯណាអញ្ចឹងធ្វើស្រែបានដាក់ច្រកស៊ីហ្មងសភាពខ្មែរសភាពត្រូវ
ប្រជាប្រដ្ឋគូតចងសភាពប្រដ្ឋកដាលកម្លាំងវាវិលវាមានកដាលវាមានខាងកម្លាំងអារម្មណ៍វាខាងវានរោគប្រែច្រើនអារម្មណ៍អាត្នឹងសួរច្រើនអាត្នឹងសួរច្រើនអាកដាលហ្នឹងកម្លាំងវាអញ្ចឹងអញ្ចឹងបានព្រះពុទ្ធត្រាស់ទៅត្នឹងត្រាស់ថាឥន្ទាខ្មែរឥន្ទាខ្មែរវិវលកលាប៉ុណ្ណឹងវិវលនៅស្រោផែនដីវិវលអញ្ចឹងមើលតែមានព្រះពុទ្ធឯណាឈ្មោះ Michael មួយអីក៏អត់មានទេសភាពឡប់នោះហើយសភាពនោះយកខែបាទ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 តោះតោះ